គាត់ពួកអាដល់ផ្ទះទៅឲ្យបងខ្ញុំនាំមកអញ្ចឹងហើយអញ្ចឹងតែខ្ញុំចង់គាត់អូឥឡូវមកអូនឯងមកខាងនេះតិចមកអូនអូនមកជុំនេះតិចមកអូនអូនជុំនេះតិចបងហ្នឹងហើយអូនឯងអាចបញ្ជាក់អាសាឡើងវិញថាចេះដំបងឡាយហ្នឹងគឺប្អូនអូនឯងហ្នឹងគឺមានស្នេហាគ្នាណាបានថាយើងនិយាយអស់បានថានៅក្នុងពេលវេលានេះតែម្ដងអញ្ចឹងណាហើយជួនកាលយើងចង់រកយុទ្ធធម៌អីនៅក្នុងពេលនេះហើយបាទដំបងវាថាវាឆ្លាញ់នេះវាគក់អាវអីមួយគ្នាឡើងទៅលើហាលឡើងទៅលើហាលហើយវាដឹងថាតកែមកអញ្ចឹងហីវាក៏បាននិយាយគ្នាអញ្ចឹងណាខាងស្រីខាងប្រុសហ្នឹងបាទខាងស្រីត្រូវមិនអូនឯងអត់ស្គាល់ឯងគាត់ថានឹងខាងប្រុសនោះក៏បុគ្គលិកមួយគ្នាដែរខាងប្រុសបងអូនខ្ញុំបងប្រុសនោះបងអូនណៃអាយុប្រហែលបងអូនណៃនឹងអាយុ7 8 10 8 10ហើយខាងស្រីនឹងអាយុប្រហែលខ្ញុំមិនដឹងដែរបើហាក់ប្រហែលអូនណៃប្រហែលទុំ5 10 1 10បើហាក់ប្រហែលគ្នានឹងណាហើយដំបងឡាយនឹងយកអាវទៅហាខាងលើហ្នឹងហើយគាត់ពួកវាក៏បាននឹងនិយាយគ្នាលើហ្នឹងហើយគេដឹងនិយាយខ្លះខ្ញុំមិនដឹងទេប៉ិនខ្ញុំដឹងតែពេលតកែមកជូឆណែហើយឮគេប្រាប់ខ្ញុំវាប្រាប់ខ្ញុំអញ្ចឹងណាបាទថាតកែវាយអាមួយនៅក្នុងហ្នឹងអញ្ចឹងហើយវាយណារត់ទៅហ្នឹងអត់ទេវាយអាមួយនៅក្នុងធ្វើការបើក្នុងហ្នឹងធ្វើការមានក្មេងតូចតូចច្រើនអូអញ្ចឹងបានថាមានក្មេងម្នាក់គាត់ឡើងទៅខាងលើទៀតហើយឡើងទៅលើហ្នឹងតែកែវាយវាយមូលហេតុអីគេអូនខ្ញុំមិនដឹងថាទៅឲ្យដេកថាធ្វើមានដែរអូហើយអាកាសហ្នឹងម៉ោងប៉ុន្មានពេលទៅវាយប្រហែលម៉ោងប៉ុន្មាន1ម៉ោងប៉ុន្មានម៉ោង8តោបប្រហែលម៉ោង4នេះដែរបាទអញ្ចឹងហើយក្មេងនេះអាយុប្រហែលប្រហែល2 3ដែរ78ឆ្នាំ78ឆ្នាំអូ78ឆ្នាំបើផុសស្អីប្រុសទៅមិនណាទុង10ឆ្នាំ2 10ឆ្នាំហ្នឹងពី10ឆ្នាំបាទអីចឹងបានន័យថាឥឡូវហ្នឹងក្មេងនៅណាអូនក្មេងហ្នឹងក្មេងនៅក្នុងនៅក្នុងហ្នឹងគេខ្វាត់ទុកមែនទេអត់ទេវាធ្វើការហ្នឹងវាអត់ខ្វាត់ទេព្រោះវាធ្វើការក្នុងហ្នឹងអញ្ចឹងឥឡូវបោះមកខាងអូនឯងវិញខាងអូនឯងហ្នឹងអូនឯងចេញពីកន្លែងការងារហ្នឹងមកឬក៏មិនខ្ញុំចេញមកគាត់ដេញគាត់ថាពួកអូនឯងចង់ទៅផ្ទះទៅប៉ុន្តែឲ្យលុយគាត់20រៀលហើយបើមិនចឹងគាត់ដកកាតាប់ដកដែលទូរស័ព្ទដែរទុកទាំងអស់បើតាមូលហេតុហ្នឹងគាត់ប្រើពាក្យភាសានឹងមកមួយយើងបានតែយើងមិនមែនជាអ្នកតាក់ទងគ្នារឿងស្នេហាហ្នឹងណាហ្នឹងយល់គាត់ថាដកឲ្យថ្លៃកងចុងអ្នកគេនាំមកហើយអូនឯងមកធ្វើការហ្នឹងបានថ្ងៃហី4ថ្ងៃបងហើយខ្ញុំមិនដឹងថាគេនាំមកហ្នឹងយកកងចុងពីគាត់ខ្ញុំមិនដឹងទេព្រោះខ្ញុំនិយាយមិនគាត់និយាយអីចឹងណាខ្ញុំមិនដឹងថាគេយកកងចុងណាហើយមិនដឹងថាយើងមានមេខ្សលមកយើងធ្វើការតាមមេខ្សលអីអត់ទេមកមួយអ៊ំមួយពូចឹងគាត់នៅចិត្តផ្ទះគាត់ដើរអមនុស្សចឹងណាអូដើរអមនុស្សហើយគាត់បានមកចូលធ្វើការកន្លែងហ្នឹងនំប្រខែហ្នឹងតែម្ដងបាទខ្ញុំមិនដឹងថាគាត់នៅស៊ីកងចុងហ្មងស៊ីអីហ្មងខ្ញុំមិនដឹងទេព្រោះខ្ញុំដឹងតែមកធ្វើការបាទឥឡូវហ្នឹងបានន័យថាឥឡូវហ្នឹងគេដេញអូនឯងហ្នឹងហើយដេញអត់ឲ្យយើងចេញទេឬក៏ឲ្យយើងចេញឲ្យចេញបើចេញបើតែឲ្យយើងយកលុយទៅបង់គាត់$20ហ្នឹងហើយបើអត់ចឹងគាត់ដកគាត់ថាឲ្យឥឡូវគាត់នៅគេធ្វើការហ្នឹងបាន4ថ្ងៃគាត់យក$10វិញប៉ិនអូឥឡូវគាត់ដកហូតកាតាបអត់ដល់ខ្ញុំយកលុយមកលួសបានគាត់ឲ្យកាតាបរបស់យើងមានអីខ្លះក្នុងហ្នឹងមានអត់មានអីបងមានហើយប៉ូលីសមានមិញមានប៉ូលីសមានអីមកអន្តរាគមន៍ហើយប៉ិនគេឲ្យខ្ញុំនិយាយមួយថាគេចូលតែគ្នាគេហ្នឹងអូអូប៉ូលីសដាក់គេដាក់ចូលមកនិយាយហើយគឺនិយាយតែជាមួយខាងតកែហ្នឹងទេអញ្ចឹងពួកយើងជាកម្មកររោងគ្រួហ្នឹងគេឲ្យនិយាយបាទបាទអ្នកណាអត់ឲ្យនិយាយគឺខាងសមត្ថកិច្ចឬខាងតកែហ្នឹងគេអត់មានថាខាងណាដល់ចូលគេឲ្យចូលខ្ញុំដើរចូលទៅគេដេញចេញមកវិញតកែដេញចេញខាងទៀតបាទបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋហ្នឹងគឺអ្នកម្ដុំហ្នឹងក៏អ្នកបុគ្គលិកហ្នឹងហើយគាត់នៅហ្នឹងតែបងគាត់អ្នកបានន័យថាគាត់ជួយឈឺឆ្អាលចំពោះយើងហ៎ដោយសារដូចចាក់ទុកដូចកូនក្មួយក្មេងក្មេងផងណាបាទអញ្ចឹងតែពេលដែលសមត្ថកិច្ចគាត់ចូលមកនិយាយជាមួយតកែហ្នឹងហើយគេទៅបាត់ទៅហ្នឹងអើពេលទៅបាត់ទៅហ្នឹងគាត់តកែបាទផ្ទះមួយណាអូនផ្ទះមួយណាផ្ទះនឹងហ្មងហ៎អញ្ចឹងគ្នាអូនឯងទាំងអស់ហ្នឹងដាក់ចេញមកពីខាងក្រៅហ្នឹងប្រហែលអ្នក6អ្នកតែមកទៅ2បាត់ហើយ6អ្នកបាទឡានមកម្ចាស់ទៀតឡានមកតកែហ្នឹងហ្មងអូផ្លាក់លេខកោចោបទៀតក៏អត់ទេអូស្លាកលេខកោចោបទៀត
បាទឥឡូវប្រិមិត្តឥឡូវរៀបកំពុងតែមានការផ្ញើផ្អើដោយសារតែនេះគឺគ្រាន់តែជាជំហានដំបូងតែប៉ុណ្ណោះដោយសារមានក្រុមកម្មកោបាទក្មេងៗមែនតើឥឡូវហ្នឹងគាត់ដោយសារគាត់មិនសុខចិត្តបាទឥឡូវនេះគឺកិត្តិភាពនៃការផ្ញើផ្អើហ្នឹងអូនអូនឯងឥឡូវបើសិនជាអូនឯងធ្វើការហ្នឹងបានប៉ុន្មានថ្ងៃហើយ4ថ្ងៃហាងនំហ្នឹងហ៎បាទអូនឯងរយៈពេល4ថ្ងៃនៅក្នុងមកដល់ពេលលឿនស្មាននេះអូនឯងធ្វើឯខ្លះនោះហ្នឹងខ្ញុំធ្វើតែកណ្ណានំធ្វើតែនំទេបាទធ្វើតែនំប៉ុន្តែបាយទឹកគេគិតបាច់មួយយើងគេធ្វើឲ្យហូបឲ្យហូបឲ្យហូបនឹងហូបគ្រប់គ្រាន់ទេអត់ឯងហូបគ្រប់គ្រាន់ទេហើយតែខែដែលគេឲ្យយើងមួយខែប្រហែលដំបូងឡើយគេឲ្យយើងប្រហែលតែគេនិយាយជាមួយយើងណាខ្ញុំបាន40 40ដុល្លារទេប៉ុន្តែយើងស្នាក់នៅហូបចុកអីនៅហ្នឹង100ដុល្លារ40ម៉ឺនក៏40ដុល្លារ40ម៉ឺនអូ40ម៉ឺនអញ្ចឹងយើងទៅធ្វើការបាន4ថ្ងៃទេមិនអញ្ចឹងណាហើយបាន4ថ្ងៃដែរគេបដិយើងចាញ់ហ្មងបាទគេថាតែមុននឹងឲ្យយើងចាញ់គេទុកឲ្យវាយអវ៉ាន់កៅអៅរបស់យើងនៅក្នុងហ្នឹងសិនចង់ដឹងមូលហេតុថានេះមកគេដឹងមកព្រោះតាមមូលហេតុខ្ញុំនាំអូនខ្ញុំមកអញ្ចឹងមកបងអូនខ្ញុំបាទហើយខ្ញុំមក9ម៉ោង10ម៉ោង10ខ្ញុំមកឲ្យវាទៅតឯងព្រោះយប់តែណាមួយវាមានលុយផងអត់មានលុយបងអូនបងអូនណៃបាទបងចដូនមួយអញ្ចឹងខ្ញុំទៅមួយវាអញ្ចឹងបានថាបញ្ហាដំបងឡាយហ្នឹងគឺបានមកតែបងអូនណៃហ្នឹងគាត់មានស្នេហាតែមានស្នេហាគេបដិញចេញអាពេលតែគេបដិញចេញហ្នឹងគេដេញដោយតែយើងទៀតថាយើងអ្នកមេនតាសុំកលុំគ្នាអត់ទេមែនខ្ញុំឲ្យមួយទៀតនៅក្នុងនៅក្នុងតែគេវាយហ្នឹងបាទហើយខ្ញុំដបមកមួយគ្នាមកអ្នកភូមិមួយគ្នាតែទៅទៅងអស់គ្នាព្រោះយើងមកមួយគ្នាអឺយីពីមិញមានក្មៃរងគ្រូដែលគេវាយហ្នឹងអត់ខាងតកែណាវាយហ៎បាទមិននៅក្នុងនិយាយគេមិននិយាយទេនៅមួយហ្នឹងមិននិយាយតែមានខាងយើងណាឃើញហ៎ឃើញគេវាយហ៎ឃើញអូនណាឃើញហ្មងហ៎អ្នកណាដែលវាយខាងតកែហ្នឹងឬក៏សាច់ញាតិខាងតកែហ្នឹងតកែហ្មងហើយឲ្យឡើងដល់លើផ្ទះតកែស្រីក៏តកែប្រុសប្រុសបាទតកែប្រុសបាទបានចូលទៅក្នុងបានស្គាល់លេខបងនៅក្នុងបានតែអាពីនោះមកបានអញ្ចឹងបាទឥឡូវយើងចូលមកកើតបើអត់យកមានការអនុញ្ញាតទេឥឡូវសំខាន់ហើយយើងគ្រាន់តែចង់ដឹងថាចេះមិញហ្នឹងគឺអាពេលដែលយើងមានការនិយាយជាមួយតកែហ្នឹងគឺមានសមត្ថកិច្ចគាត់មកដល់កន្លែងកើតហេតុហ្នឹងដែរប៉ុន្តែពេលដែលសមត្ថកិច្ចមកដល់មកប្រហែលអ្នកសមត្ថកិច្ចហ្នឹងអូន3នាក់អូ3នាក់ប៉ុន្តែពេលសមត្ថកិច្ចគាត់និយាយតែជាមួយខាងតកែហ្នឹងទេហើយអត់មានបានមកសួរយើងថាពួកអូនឯងហ្នឹងរងគ្រោះដោយសារគេមិនបានសួរទេហើយសមត្ថកិច្ចគាត់មកយូរទេមកផ្លែនទៅវិញមកផ្លែនទៅវិញហ៎នេះគេហៅប៉ោះអីគេទេមិញអានេះគេហៅភូមិអីគេភូមិយើងនេះភូមិមានជ័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យនេះស្ទឹងមានជ័យប្រមាណស្ទឹងមានជ័យ1ឬ2ស្ទឹងមានជ័យ1បាទ3ស្ទឹងមានជ័យ1ហ៎អូអញ្ចឹងសមត្ថកិច្ច3នាក់ហ្នឹងគឺសមត្ថកិច្ចប៉ោះគាត់មកដល់ហើយគាត់និយាយតែជាមួយខាងតកែហ្នឹងអត់មាននិយាយពីពួកអូនឯងទេឥឡូវអូនឯងមានអីសំណងពោះដែរអូនឯងកំពុងតែមានការកំពុងតែឥឡូវនេះបញ្ហាឥឡូវនេះអូនចង់បានអ្វីខ្លះចង់បានតែទូរស័ព្ទហើយកាតាបអីមកវិញហើយឲ្យបងប្អូនចង់បានផ្ទះហ្នឹងឲ្យចេញមកវិញបានន័យថាយើងអត់ចង់បានអីទេយើងធ្វើការរយៈពេល4ថ្ងៃលើយើងលេងចង់បានប្រាក់ខែអ្វីដែលយើងចង់បានយើងចង់បានតែកាបូបកាអាវរបស់យើងចេញមកវិញតែប៉ុណ្ណោះបងខ្ញុំដៃគាត់ចង់ទៅផ្ទះហើយគាត់ទៅផ្ទះឲ្យបើបានតែបងប្អូនយើងតែត្រូវចង់ទៅផ្ទះគាត់ទៅផ្ទះទៅមែនមែនគ្នាបងហើយឥឡូវហ្នឹងប៉ុន្តែពេលដែលយើងចាញ់ហើយកាអាវគេគាត់ទុកនឹងសិនកាបូបកាអាវហើយគេឲ្យថាម៉េចគេឲ្យយើងយកលុយទៅលក់លក់ប្រហែលដុល្លារមិនងងថា20ដល់ពេលគាត់ថាបានធ្វើការ4ថ្ងៃគាត់យក10ដុល្លារបានឲ្យកាតាបហើយនៅខាងក្នុងរោងចក្រធ្វើនំបាខាហ្នឹងមានកម្មកររបស់យើងប្រហែលប្រហែលអ្នកច្រើនដែរច្រើនអ្នកដែរប្រហែលអ្នកបងដឹងទេអត់បានដឹងច្រើនមែនដែរណាហើយសិតតែបីក្មេងៗអញ្ចឹងហ៎មានក្មេងមានចាស់មានក្មេងច្រើនដឹងចាន់មកយុប្រហែលប្រហែលអ្នកដែលធ្វើការជាមួយមានជាងក្មេងមានចាស់បងមានក្មេងមានចាស់បាទហើយចឹងបានថាចុះពួកអូនឯងទាំងអស់ប្រហែលអ្នកដែលមកឈរនៅនេះប្រហែលអ្នក4អ្នកបងមើល4អ្នកណាណាខ្លះអូនឯងនឹង4អ្នកហ្នឹងហើយ4អ្នកត្រូវមិនមួយគ្នាបងប្អូនសិតតែបងប្អូននេះទាំងអស់ហើយយើងមកពីខេត្តណាស្រុកដែរខេត្តតាកែវខេត្តតាកែវស្រុកដែរស្រុកអីអូនស្រុកអីស្រុកតាមកតាមកខេត្តតាកែវហើយចឹងបានថាធ្លាប់មកភ្នំពេញហ៎
ធ្លាប់ធ្លាប់ដែរហើយប៉ុន្តែយើងមកធ្វើការនេះតាមរយៈមានគេនាំយើងមកហើយដំបូងឡើយយើងដឹងថានាំមកធ្វើកន្លែងនំកន្លែងអីហ្នឹងទេដឹងដឹងធ្វើមកកន្លែងនំហ្នឹងដែរណាហើយគេឲ្យតែប្រាក់ខែ400,000ឥឡូវនេះទើបបាន14ថ្ងៃគេអត់ឲ្យយើងធ្វើការទេហ៎ញ៉ៃធ្វើប៉ិនខ្ញុំតែថាខ្ញុំសុំគាត់ទៅផ្ទះមួយបងអូនខ្ញុំមូលហេតុនេះបានដល់ណែសុំគាត់ទៅផ្ទះព្រោះខ្ញុំតាមមកមួយបងអូនអញ្ចឹងនាំអូនមកម៉ែម៉ែពុកវាផ្ញើមកអញ្ចឹងអញ្ចឹងបងអូនបកើហ្នឹងដូនមួយបងដូនមួយបងអូនប្អូនដែរទៅហ្នឹងបាទអញ្ចឹងដល់ខ្ញុំនាំវាមកអញ្ចឹងដល់ទៅមួយវាព្រោះយប់ហើយហើយណាមួយវាមានលុយទៀតអូអញ្ចឹងបានថាអូនឯងចេញមកនេះដោយសារតែតកែហ្នឹងគាត់បណ្ដឹងបងអូនឯងចេញបាទអញ្ចឹងក៏អូនឯងត្រូវចេញដែរដោយសារឯងយើងមកជាមួយគ្នាបងអូនបាទណាតែឥឡូវនេះពេលដែលយើងសុំគាត់ចេញគាត់អត់ឲ្យចេញទៀតអត់ឲ្យចេញជេហើយមានជេមានប្រើពាក្យសំដីមួយពូនឯងខ្លាំងខ្លាំងហ្នឹងទេជេបងជេជេថាម៉េចខ្លះអូនជេច្រើនចាំណាណាណាជេតកែប្រុសឬក៏តកែស្រីចាអត់តកែប្រុសគាត់សម្ញាក់ក្នុងហ្នឹងហ្មងបាទតកែស្រីអត់ដែរនៅណែបងតកែប្រុសដែរទៅបីប្រហែលប្រហែលតកែប្រុសហ្នឹងនិយាយច្រើនដែរអាជាងឈ្មោះគាត់ឈ្មោះក្រៅហើយគេពេលនរណាហើយហើយគាត់ថាម៉េចចាអត់ស្គាល់ហើយធីអត់មានហើយធីមានឈ្មោះមានអីទេណាតែឥឡូវនេះគឺគេខាត់ទុកកៅអៅយើងហើយដល់យើងចាញ់ទៀតអាយចុះសិនរបស់បងប្អូនជាពលរដ្ឋមិញជំរាបសួរបាទខ្ញុំសុំសួរតិចបានទេមិញបាទបាទបាទឥឡូវគាត់ចេញមុខទេបាទដោយសារអញ្ចឹងបាច់បាច់ចេញមុខក៏បានដែរខ្ញុំមកក្រោយមិញសួយបានដែរចេះខ្ញុំឃើញមិញមានប្រតិកម្មខ្លាំងមែនតើដោយសារតែចេះមិញមានអារម្មណ៍ក្នុងនាមមិញជាពលរដ្ឋមានការអាណិតអាសូរដល់ពួកបងប្អូនហ្នឹងមិញណាអាណិតអាណិតកូនគេកូនខ្ញុំតែងតែអាណិតលោកពូបាទធ្វើម៉េចគ្នាខំមកធ្វើពីស្រុកពីសាយអញ្ចឹងខំយកលុយដល់តកែមកដេញអញ្ចឹងទៅខ្ញុំក៏មានចិត្តជួយចាប់ដែរចាប៉ុន្តែពេលអូឥឡូវជំរាបសួរអូនបាទឥឡូវបងសុំសួរអូនឯងតិចអូនឯងមិនអូនឯងចង់និយាយថាមិនមិនចង់និយាយថាខ្ញុំអ្នកនៅចិត្តនឹងណៃនៅជេរហងថ្ងៃហ្មងតកែនំណាចាតកែនំសានតកែណាជេរជេរបុគ្គលិកហ៎ជេរបុគ្គលិកនឹងឆ្កែនឹងឆ្មាហ្មងអូជេរហងថ្ងៃរងពេលតែម្ដងលំឡើងអីហ្នឹងជេរហ្មងវាច្រើនម៉ោង10ហ្នឹងគឺដល់ជេរហ្មងម៉ោង10យប់ហ្នឹងចាប់ដើមជេរអីម៉ោង10ព្រឹកហ្នឹងគឺចាប់ដើមជេរទេហើយចឹងបានតែអ្នកយើងនៅចិត្តហ្នឹងលឺទាំងអស់គ្នាដែរមកពួកខ្ញុំនៅក្រោយផ្ទះហ្នឹងអូលឺទាំងអស់គ្នាហើយកន្លងមកហ្នឹងបុគ្គលិកវាច្រើនដេញចេញដេញចូលហោះទៅមិនឃើញផ្លោះចេញរដងវាសារផ្លោះចេញទាំងស្រីទាំងប្រុសបុគ្គលិកណាចាថាធំអត់បានអត់មានលុយឲ្យវ៉ាន់គ្នារត់ទៅទាំងយកក៏មានយើងធ្វើការអត់មានលុយគេរត់ចេញទៅហើយរត់ចេញអត់មានយកឲ្យវ៉ាន់ចេញទេយកអាវឃើញបោះអាវមុននេះលោតមកដាច់ដៃដាច់ជើងអស់ហើយអូអីនៅខាងនំហ្នឹងគាត់ដូចថាគាត់ប្រកបអាជីវកម្មហ្នឹងមានលឺសម្លេងរំខានដល់យើងជាប្រជាពលរដ្ឋនៅចិត្តហ្នឹងលឺតែជេរហ្នឹងខ្លាំងហ្មងអត់មានម៉ាស៊ីនមានអីទេក្នុងហ្នឹងអត់មានអីទេមានម៉ាស៊ីនវាអត់លឺទេសំខាន់ជេរលឺជាងជេរលឺជាងបងអ្នកណាអ្នកប្រុសក៏ស្រីណាជេរហ្នឹងមនុស្សប្រុសហ្នឹងបាទតែបងគាត់ជេរតែម្ដងខ្ញុំមកសាលួចមើលតែតែហ្នឹងរៀងទៀបឬអត់ហ្នឹងចាជេរហងថ្ងៃហ្មងជេររងថ្ងៃតែម្ដងអត់ទៅសួរមកគាត់ហ្នឹងបាទគាត់ស្រែគាត់ទៅកុំអស់ញ៉ៃឆៃបាទឥឡូវសមត្ថកិច្ចបងសមត្ថកិច្ចបងបងអនុប្រធានភូមិនៅហ្នឹងឯងឥឡូវអូនឥឡូវប្រធានភូមិគាត់មកអត់ឯងឥឡូវអាជ្ញាធរគាត់មកដល់ហើយនឹងមិនប្រាប់គាត់អូនបាទឥឡូវអូនឯងណា4អ្នកខ្លះឥឡូវនិយាយប្រាប់អាជ្ញាធរណានិយាយប្រាប់អាជ្ញាធរបងអូនខ្ញុំឥឡូវខ្ញុំចង់បានអីខ្ញុំចង់ហើយបាទអូនខ្ញុំឲ្យបងខ្ញុំកន្លែងគាត់ចង់ទៅផ្ទះឲ្យគាត់ចាញ់ទៅផ្ទះហើយរឿងអីចង់ឲ្យតែរឿងអីបើមើលហេតុអូនខ្ញុំនឹងដូនមួយប៉ិនមួយស្រីខ្ញុំអត់ស្គាល់ទេប៉ិនធ្វើការមួយគ្នាអញ្ចឹងណាហើយវាថាវាមានស្នេហាមានអីអញ្ចឹងណាហើយឡើងទៅនិយាយគ្នាគូកអោគូអីហើយហាឡើងហាលើហើយវានៅនិយាយគ្នាប្រុសប្រាច់ហ្នឹងហើយវាដឹងថាតកែមួយអញ្ចឹងអូនខ្ញុំនាំមកហ្នឹងក៏តែដេញទៅផ្ទះអញ្ចឹងណាហើយខ្ញុំសុំទៅផ្ទះដែរព្រោះខ្ញុំនាំអូនខ្ញុំមកអញ្ចឹងឯណាមួយម៉ែឪគេផ្ញើខ្ញុំបាទអញ្ចឹងខ្ញុំសុំទៅផ្ទះបានគាត់ថាដល់ឲ្យលុយគាត់$20បានគាត់ឲ្យទៅផ្ទះអីខ្លៃមេកចោលបើឆ្លាក់សិនចាត់ឲ្យគាត់អត់ឲ្យកតាព្រឺមួយទូរស័ព្ទនឹងយើងទៅទេគាត់ដោះហូតកតាទូរស័ព្ទចាស់នេះបង
ចាលោកនំបខាឥឡូវមិនដែរបងមិនដែរបងទៅទៅមួយខ្ញុំទៅហៅបាទបាទឥឡូវទៅអូនទៅបាទបាទអូឥឡូវអរគុណមែនទែនបាទឥឡូវយើងឃើញថាអាញាធោបាទនៅភូមិនេះភូមិមានជ័យហ៎ភូមិមានជ័យបាទអនុប្រធានភូមិគាត់ចុះមកផ្ទាល់ខ្លួនឯងតែម្ដងបាទនៅពេលដែលគាត់ឃើញការផ្សព្វផ្សាយរបស់ក្រុមរដ្ឋាភិបាលព័ត៌មានរបស់យើងហើយនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានតែប៉ុណ្ណោះអ្វីដែលភាគីខាងអតកែនំសានព្រះខែនឹងយើងអត់ទាន់បានសួរបាទតែគាត់ក៏ដូចជាគាត់ផ្ដល់ទៅបទសម្ភាសន៍ដល់ក្រុមរដ្ឋាភិបាលព័ត៌មានរបស់យើងទេអ្វីដែលយើងដឹងនេះគឺយើងដឹងតែពីខាងក្រុមបងប្អូនដែលជាកម្មករនៅខាងក្នុងនឹងក៏ដូចជាបងប្អូនបាទប្រជាពលរដ្ឋដែលរស់នៅតំបន់នេះផ្ទាល់តែម្ដងអតីតនេះដែរគេហៅអានេះផ្លូវលេខប្រហែលដែរគាត់ដឹងកភូមិភូមិភូមិស្ទឹងមានជ័យបាទបាទអរគុណមិញបាទនេះគេហៅភូមិស្ទឹងមានជ័យបាទសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញបាទអូតកែគាត់ចេញមកហើយបាទបាទអូបានសកម្មនុធានគាត់ចូលទៅហើយគាត់អូអញ្ចឹងបានថាអនុប្រធានភូមិគាត់ចូលទៅធ្វើការចរចាសិនរកមួយតកែតែម្ដងបងណាបាទលេខផ្លូវនេះផ្លូវគេបងផ្លូវនេះហៅផ្លូវគេបងផ្លូវនេះចូលពីមុខសាលាតាមគីមកអានេះថាផ្លូវលេខប្រហែលមកផ្លូវនេះយឺអត់ដូចជាមិនដែរមានលេខទេអត់ដែរមានផ្លូវលេខទេបងណាបាទដឹងតាភូមិភូមិមិនគេបងមានជ័យ1ភូមិមានជ័យ1សង្កាត់ស្ទឹងមានជ័យទី1កាន់ទឹងមានជ័យទី1ហ្នឹងបាទកាន់មានជ័យរីកទី1ខ្ញុំគាត់ចូលក្នុងហើយបាទហ្នឹងគាត់ហ្នឹងបាទអរគុណច្រើនបងបាទអរគុណច្រើនអឺយកធ្វើបាបគ្នាបាទក្រេបបងបាទទៅជុំធ្វើការបង្ហាញវីដេអូមួយដែលបងប្អូនជាពលរដ្ឋដែលគាត់ជាសាស្ត្រានៅកន្លែងនេះគាត់ទៅការផតបានបាទនៅសកម្មភាពសកាជាមួយនឹងអាកម្មកោដែរបាទឥឡូវប្រិមិត្តយើងឃើញបាទមានការភ្ញាក់ផ្អើលមែនទែនពីបងប្អូនប្រជាពលរដ្ឋប៉ុន្តែឥឡូវហ្នឹងវេលាស្មាននេះផ្ទាល់តែម្ដងហ្នឹងយើងឃើញថាលោកបាទអនុប្រធានភូមិមានជ័យបាទភូមិមានជ័យមួយហ្នឹងគាត់បានចុះមកដល់ទីតាំងនៅកន្លែងកាត់ហាត់ផ្ទាល់តែម្ដងហើយឥឡូវនេះគាត់បានចូលទៅខាងក្នុងបាទរោងសិប្បកម្មដែលផលិតនំប្រខែហ្នឹងដែលកំពុងតែមានការយើងដូចថាមានបាតុភិបជាមួយនឹងក្រុមកម្មការប្រមាណអ្នកហ្នឹងឥឡូវយើងឃើញថាខាងអនុប្រធានភូមិគាត់បានចូលទៅខាងក្នុងហើយហើយឥឡូវហ្នឹងយ៉ាងណានោះយើងអត់ទាន់ដឹងទេបាទប្រិមិត្តឥឡូវយើងឃើញថានេះគាត់ជាគាត់ជាកម្មករនៅខាងក្នុងហ្នឹងបាទបងប្អូនបងប្រមាណអ្នកហ្នឹងហើយគាត់បានន័យថាមានបាទមានទុកមិនសុខចិត្តដោយសារតែមូលហេតុយើងបានដឹងហើយបាទយើងបានសាកសួរពីគាត់ហើយដោយសារគាត់មានប្អូនរបស់គាត់ដែលមកធ្វើការជាមួយគ្នាហ្នឹងហើយទើបតែមករយៈពេលបាន4ថ្ងៃតែប៉ុណ្ណោះហើយប៉ុន្តែដោយសារតែមានបញ្ហាស្នេហាក៏ត្រូវបានខាងតកែរោងសិប្បកម្មមកធ្វើនំប្រខែហ្នឹងគាត់ធ្វើការបណ្ដឹងចេញបាទបណ្ដឹងចេញនៅបុគ្គលិក2នាក់ប៉ុន្តែនៅបុគ្គលិក2នាក់ហ្នឹងគឺគួបសំដោយសារតែបងប្អូនរបស់គាត់បាទជាសាច់ញាតិរបស់បងប្អូនរបស់គាត់ហើយគាត់មកពីអតកែវហ្នឹងបាទគាត់មក4ថ្ងៃគឺគាត់មកជាមួយគ្នាអញ្ចឹងតែពេលដែលគេបណ្ដឹងចេញទៅគាត់ក៏នាំគ្នាសុំខាងអតកែហ្នឹងចេញប៉ុន្តែនៅពេលដែលពួកគាត់បាទសុំខាងអតកែរោងសិប្បកម្មមកធ្វើនំប្រខែហ្នឹងចេញបែរជាខាងអតកែហ្នឹងគាត់មិនអោយបុគ្គលិកហ្នឹងចេញទេបាទគាត់
បានន័យថាគាត់ទុកនៅសម្ភារៈក៏ដូចជាទូរស័ព្ទហើយក៏ដូចជាកាបូបសម្លៀកបំពាក់ឯនៅខាងក្នុងហ្នឹងហើយគាត់ទៀមទាឲ្យខាងបងប្អូនប្រមាណអ្នកហ្នឹងយកលុយមកលួសចំនួន20ដុល្លារហើយឥឡូវបាទចូលចូលទៅខាងក្នុងអូនចូលទៅខាងក្នុងហ្មងណាបាទបាច់ខ្លាចទេអូនបាច់ខ្លាចទេបាទបើយើងត្រូវយើងកុំខ្លាចបាទឥឡូវប្រិមិត្តខ្ញុំសូមបង្ហាញនៅខ្សែវីដេអូបាទនេះគឺជាវីដេអូដែលខាងបងប្អូនប្រជាពលរដ្ឋក៏ថតបាននៅសកម្មភាពរបស់តការហ្នឹងគាត់ប្រើពាក្យគំរោះគំរើយក៏ដូចជាប្រើពាក្យអសរោះទៅលើបុគ្គលិកបាទនៅខាងក្នុងនេះផ្ទាល់តែម្ដងអាយសោតកែអាយសោតតកែបាទឡប់ទៀតអូគេយបាទឥឡូវមានបញ្ហាខាងក្នុងហ្នឹងសលេងក៏សេកអូប្រិមត្តបាទឥឡូវយើងឃើញហ្នឹងបាទនៅខាងមុខទ្វារនេះគឺសិតតែបងប្អូនប្រជាពលរដ្ឋគាត់កំពុងតែចោមរោមមើលដោយសារតែមានតំណាងកម្មករហ្នឹងគាត់ចូលខាងក្នុងឥឡូវយើងឃើញថាយើងបានឮសំឡេងបាទនៅខាងក្នុងហ្នឹងគឺប្រហែលជាតកែគាត់ប្រើពាក្យខ្លាំងមែនទែនបាទនៅខាងក្នុងហ្នឹងប៉ុន្តែដោយសារនៅខាងក្នុងហ្នឹងគឺមានអនុប្រធានភូមិស្ទឹងមានជ័យមួយដែរគឺនៅខាងក្នុងហ្នឹងបាទបាទកម្លាំងភូមិនេះបានដល់បងការពារសុវត្ថិភាពបានដល់បងណាបាទម្នាក់ណាសម្លឹកពូសម្លឹកកម្មករនេះណាសម្លឹកសម្លឹកកម្មករទៀតហ្នឹងចាសម្លឹកកម្មករចាញ់ព្រះស្មីហើយចាញ់អស់សូមបីតែបងប្អូនប្រជាពលរដ្ឋគាត់កំពុងតែមានការសម្លឹកកាឲ្យគ្នាចាញ់មកមកអត់ទេនៅក្នុងបងនេះអស់គ្នាស្ពាជួយបាទស្ពាជួយមកដល់ហើយនេះស្ពាជួយជួយចាញ់មកបាត់ភ្លើងបាត់ភ្លើងអូបាត់ភ្លើងទៀតបាត់ភ្លើងទៀតជួយគ្នាចឹងឥឡូវកំពុងលេងបណ្ដាលហើយបាទបាច់ឥឡូវគាត់ឥឡូវយើងចាំដែរមែនតើថាតើបាទឥឡូវអត់អីដោយសារប្រធានភូមិគាត់នៅខាងក្នុងហ្នឹងអនុប្រធានភូមិហើយឥឡូវសម្បត្តិកិច្ចរបស់យើងក៏គាត់បានចុះមកដល់នៅទីតាំងនៅកន្លែងកើតហេតុដែរហើយអ្វីដែលយើងគួរឲ្យកត់សម្គាល់ហ្នឹងគឺមានបងប្អូនប្រជាពលរដ្ឋបាទគាត់កើតទុកមិនសុខចិត្តហើយគាត់បាទអនុមគ្នាបាទចោមរោមមើលមែនតើក៏ខ្លាចក្រុមកម្មកោប្រមាណអ្នកហ្នឹងរងការវាយប្រហារពីនៅខាងក្នុងហ្នឹងបាទឥឡូវយើងកំពុងតែរងចាំទាំងអស់គ្នាដោយសារតែនៅខាងក្នុងយើងអាចចូលទៅបានទេបាទមើលបាទនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានពីខាងកម្មកោបាទប្រមាណអ្នកតែប៉ុណ្ណោះដោយឡែកខាងភិកីខាងតកែហាងនំហ្នឹងយើងអត់ទាន់បានផ្ដល់បទសម្ភាសពីគាត់ទេបាទយើងចង់ដឹងមែនតើតើរវាងភិកីទាំងសងខាងតើគាត់មានទំនាស់អ្វីឲ្យប៉ិតប្រកបនៅក្នុងហេតុការណ៍នេះដេញដេញណាគេដេញដេញណាចូលក្នុងក្រោយនេះចូលមើលគម្រាមនេះដេញទៅក្នុងហ្នឹងហើយហ្នឹងដេញកម្មកោហ្នឹងដេញកម្មកោចូលទៅក្នុងហ្នឹងហើយគួយទៅគាត់សុខខ្លួនបាទខ្ញុំខ្លាចក្រោះបានគ្នារោលវិញចាំមកដែរបាទចាកូនគេកូនខ្ញុំមកត្រូវជួយពូកន្លងមកហ្នឹងគឺនៅខាងក្នុងគាត់ស្រែកដុំឡាចឹងណាមិញហ្នឹងស្រែកហ្នឹងស្រែកម៉ោង10ព្រឹកអីហ្នឹងចាប់ដើមស្រែកហើយវានៅផ្ទះជិតជាងខ្ញុំខ្ញុំនៅខាងបងសុំសួរណាទីមើលដបូលឡាយនោះអរ៉ាក់ឡប់លឺសំលេងស្រែកមែនទេហ្នឹងហើយគាត់ស្រែកស្លុតហ្មងស្រែកស្លុតកម្មកោចា
ប៉ុន្តែមានដែរមានកម្មកោផ្សេងផ្សេងទៀតគាត់ធ្វើការអភិមទីនៅរកយុទ្ធធម៌ទេនៅពេលអត់ដែរហ៊ាននេះហ៊ានតាហ៊ានហ្នឹងគាត់វាយហ្មងចុងការខ្ញុំឃើញធ្លាប់ឃើញហ្នឹងហើយព្រួយថ្ងៃមុនហក់ចេញពីអ្នកតាមក្រសាំងហ្នឹងទៅស្អីស្អីពីអ្នកអាយ៉ះដែរអាយ៉ះជើងហូតទៅអស់ហើយចាហើយបើមួយទៀតព្រោះរត់ទៅតាមខាងនោះគាត់ដេញវាយហ្មងបាទកូនគាត់ណែដេញវាយតាកាចិនចាចាគាត់ចេះខ្មែរទេចេះចេះចេះអូចេះច្បាស់ទៀតចេះច្បាស់ទៀតហ្នឹងបងពួកខ្ញុំនៅតែជួចិត្តអូអញ្ចឹងបានថាបាទអាប្រិមិត្តនេះគឺជារឿងមិនធម្មតាទេដោយសារតែមានបងប្អូនប្រជាពលរដ្ឋបាទតែគាត់នៅម្ដុំហ្នឹងដោយសារតែគាត់ក៏មិនមែនជាសាច់ញាតិរបស់ខាងកម្មករនៅខាងក្នុងដែរប៉ុន្តែបាទនេះគ្រាន់តែជាទឹកចិត្តបាទនេះទឹកចិត្តដែលគាត់ឃើញនឹងផ្ទាល់នឹងភ្នែកនេះគាត់មានចិត្តបាទអាសនៈចិត្តរបស់គាត់ហ្នឹងគឺគាត់ការទុកមិនសុខចិត្តគាត់នាំគ្នាមកទាំងអស់តែម្ដងបាទវាយវាយមែនវាយមែនអូនសន្លប់អ្នកណានៅខាងសន្លប់បាទបាទឥឡូវប្រិមិត្តបាទបាទបាទឥឡូវប្រិមិត្តឥឡូវយើងមើលទស្សនវិទ្យាខាងក្នុងបាទខ្ញុំជឿថាអត់អីទេរសាគាត់មានអនុប្រធានភូមិនៅខាងក្នុងហ្នឹងហើយបាទមានអាជ្ញាធរយើងនៅខាងក្នុងហ្នឹងហើយបាទបាទឥឡូវបងប្អូនប្រជាពលរដ្ឋក៏មានប្រតិកម្មអីបាទខ្ញុំជឿលើអាជ្ញាធរបាទដោយសារតែយើងមានអាជ្ញាធរនៅខាងក្នុងអញ្ចឹងប្រហែលជាមិនមានរឿងអ្វីកើតឡើងទេបាទឥឡូវយើងមើលពេញផ្លូវប្រិមិត្តបាទអនុទិដ្ឋភាពនៃការពេញផ្លូវនេះគឺមានការផ្ញើផ្អើលមែនទែនពីបងប្អូនប្រជាពលរដ្ឋប៉ុន្តែទោះជាយ៉ាងណាយើងឃើញថាវត្តមានរបស់សមត្ថកិច្ចរបស់យើងលោកបានចុះមកដល់ទីតាំងនៅកន្លែងកើតហេតុនេះផងដែរបាទបាទធម្មតាទេទោះបីជាកម្មករក៏ដោយទោះបីជាអតកែក៏ដោយបាទទោះបីជាម្ចាស់សិប្បកម្មយ៉ាងណាក៏ដោយខ្មែរបាទនេះគឺជាច្បាប់បាទប្រទេសខ្មែររបស់យើងគឺមិនអនុញ្ញាតឲ្យនៅការប្រើប្រាស់នៅអំពើហិង្សាបាទបើសិនជាមានអ្វីខុសបាទបើសិនជាបុគ្គលិកយើងខុសឬក៏កម្មកររបស់យើងខុសយើងជាតកាយើងមានសិទ្ធិប្តឹងបាទទៅដល់អាជ្ញាធរដើម្បីឲ្យអាជ្ញាធរលោកមានវិធានការប៉ុន្តែហាមផ្ដាច់នៅការប្រើប្រាស់នៅអំពើហិង្សាអូឥឡូវយកអីវ៉ាន់ចេញមកណាអូបុគ្គលិកចេញមកទាំងអស់ហ្មងចេញមកហ្នឹងអូនឯងស្ម័គ្រចិត្តចេញមកខ្លួនឯងបងអបិខ្ញុំគាត់ប្តេជ្ញខ្ញុំចេញហ្មងប្តេជ្ញខ្លួនឯងចេញបាទពេលហ្នឹងមានមូលហេតុក្នុងហេតុការហ្នឹងមានពូម៉ាក់ខ្ញុំវាឡើងទៅលើបាទវាឡើងទៅនិយាយមួយមិត្តស្រីវាហ្នឹងហើយដល់រួចហើយក៏គាត់ឃើញបញ្ហាហ្នឹងគាត់ដេញវាចេញចេញមកក្រៅរួចហើយពូម៉ាក់ខ្ញុំហ្នឹងអ្នកធ្វើការមួយគ្នាហ្នឹងវាត្រូវជាបងប្អូនដែរត្រូវជាបងប្អូនដែរទៀតហ្នឹងហើយអញ្ចឹងដេញគេប្អូនខ្ញុំចេញហើយខ្ញុំនៅទៅអីទៀតមានតម្លៃហ្នឹងហើយយើងត្រូវតែមកព្រោះអីគេមើងងាយគេដេញវាចេញបាទហ្នឹងហើយអញ្ចឹងខ្ញុំមានចិត្តចង់មកហើយបងប្អូនខ្លួនឯងអាយុប្រហែលអូនអូនខ្ញុំអាយុស្ទើរប្រហែលជា8អូនចដូនមួយបងប្អូនបកកើតបងប្អូនចដូនមួយអ្នកចិត្តខាងអ្នកអូនឯងមកពីស្រុកណាខ្ញុំមកពីតាកែវបងនៅស្រុកអីគេអូនខ្ញុំនៅស្រុកអីខាំកក់ខាំកក់ខេត្តតាកែវបាទហើយយើងមកនៅធ្វើការនៅទីនេះប្រហែលថ្ងៃហើយខ្ញុំមករយៈពេល4ថ្ងៃបង4ថ្ងៃហើយបាទរយៈពេល4ថ្ងៃហ្នឹងខ្លួនឯងមកតាមរយៈណាគេមកតាមរយៈពូនៅចិត្តផ្ទះពូនៅចិត្តផ្ទះហ្នឹងហើយគាត់នាំយើងមកបាទហើយពេលដែលគាត់នាំយើងមកអញ្ចឹងទៅពេលដែលមានហេតុការណ៍ហ្នឹងកើតឡើងខាងតាកែវហ្នឹងគេដេញយើងចេញបាទពេលដែលយើងសុំគាត់ចេញប៉ុន្តែគាត់អត់ឲ្យយើងយកអីវ៉ាន់យើងចេញទេដបងអត់ឲ្យអីវ៉ាន់យើងចេញហើយថែមឲ្យយើងចេញហើយគាត់សុំលុយទាលុយពីខ្ញុំហ្នឹងម្នាក់$20ទៀត20ដុល្លារទៀតបាទបានឲ្យអីវ៉ាន់ចេញចុះបើយើងអត់មានលុយអត់មានលុយគាត់ឲ្យចេញតែខ្លួនតែកៅអៅគាត់អត់ឲ្យចឹងរយៈពេលសន្ធិរៈខ្ញុំគាត់អត់ឲ្យហើយរយៈពេល4ថ្ងៃដែលយើងមកធ្វើការហ្នឹងគាត់បានបញ្ជាក់ប្រាក់ខែថាអ្នកឯងបានមកធ្វើការហ្នឹងមួយខែប្រហែលគេឲ្យយើងមួយខែប្រហែលគេឲ្យ
ក្នុងមួយខែហ្នឹង400,000ហ្មង400,000ណាបាទប៉ុន្តែឥឡូវយើងអត់ធ្វើអត់ទាន់គ្រប់ថ្ងៃដោយសារមានបាតុភិបមួយដោយសារមានបងប្អូនដល់ឯងគាត់ស្រឡាញ់ភៀងតែគេបដិញ្ញចឹងបាទហើយយើងក៏ត្រូវសុំចេញទាំងអស់គ្នាដែរបាទហ្នឹងហើយខ្ញុំសុំចេញតាមសំណួរចេញអូនឯងអាចបញ្ជាក់បានថាម៉េចគាត់ស្រែកអីគេអូននៅខាងក្នុងហ្នឹងគាត់ស្រែកជេរគាត់ស្រែកបដិញ្ញឲ្យខ្ញុំចេញហើយហ្នឹងហើយហើយដេញប្អូនខ្ញុំចេញដល់ពេលប្អូនខ្ញុំចេញផុតគាត់ចោលស្រែកថាចោលចោលចោលអញ្ចឹងហ្មងណាហើយអញ្ចឹងបញ្ហាហ្នឹងបើសិនជាអ្នកចិត្តខាងគឺថាប្អូនខ្ញុំចោលអាចវាយប្អូនខ្ញុំគ្រោះថ្នាក់ធ្ងន់ងោបាទហ្នឹងអើកម្មករខាងក្នុងទាំងអស់ប្រហែលអ្នកអូនខាងក្នុងហ្នឹងខ្ញុំចាំអត់ច្បាស់ហ្នឹងហ្នឹងហើយខ្ញុំតាមមកថ្មីហ៎បងបាទប៉ិនគ្នានឹងដល់ហ្នឹងថាបាទប៉ិនប៉ិនខ្ញុំខ្លះទូទូហ៎បងហើយនៅខាងក្នុងគេធ្វើខ្លះដែរអូនធ្វើនំបងធ្វើនំកោនំប្រខែហ្នឹងនំប្រខែទៅបាទហើយអត់អាយុប្រហែលដែរខ្ញុំអាយុ22បង22ឈ្មោះអីគេអត់ឈ្មោះថងភិរមថងភិរមបាទអញ្ចឹងបានន័យថាយើងកាត់ទុកមិនសុខចិត្តយើងនាំនេះចេញមកទាំងអស់គ្នាបាទប៉ុន្តែរយៈពេល4ថ្ងៃហ្នឹងគាត់មានបានឲ្យយើងហូបចុកអីប្រព័ន្ធឲ្យហូបចុកប្រព័ន្ធបងមកប្រហែលហូបចុកប្រព័ន្ធឥឡូវអត់ទាំងអស់គ្នាប្រហែលនេះឥឡូវមើលជុំនេះទាំងអស់គ្នាមកជុំនេះអូអត់ច្រើនមែនទេឥឡូវយើងត្រូវការទៅសម្រាប់នៅណាឥឡូវហ្នឹងខ្ញុំមកដឹងហើយសម្រាប់ណាដែរបងប៉ាន់ចេះបើបានចេញរួចផុតពីនេះខ្ញុំក៏អរគុណបងបងដែរបាទហ្នឹងហើយដែលបានជួយខ្ញុំមានតែលើកដៃបាទឥឡូវចេះឥឡូវនេះយើងចង់ទៅខេត្តវិញឬក៏នៅក្នុងលើនៅម្ពិញហ្នឹងដែរខ្ញុំចង់ទៅដល់ផ្ទះវិញបងចង់ទៅដល់ខេត្តវិញបាទឥឡូវខេត្តហ្នឹងបើយើងធ្វើដំណើរពីម្ពិញយើងទៅដល់ខេត្តយើងម្នាក់ប្រហែលថ្លៃឡាននោះថ្លៃឡានដល់ម្នាក់10,000បងម្នាក់10,000បាទម្នាក់10,000អញ្ចឹងបានន័យថាយើងជិះឡានឈ្នួលហ៎ឡានឈ្នួលបងទៅដល់ខេត្តហ្នឹងមកបាទឥឡូវយើងសរុបគ្នាទាំងអស់ប្រហែលអ្នកមើលទេប្រហែលអ្នកប្រហែលអ្នកឥឡូវនេះយើងមកពីកៅអត់នេះមកប្រហែលអ្នកមើលប្រហែលអ្នកបាទសុំចេះបងអ្នកនេះសុំទៅក្រោយទេឲ្យគាត់ចូលបាទឥឡូវយ៉ាងខកត្រឡប់អ្ហ៎មិញអនុប្រធានភូមិគាត់ចូលមកឥឡូវគាត់ស្មួរបាទឥឡូវប្រធានភូមិគាត់ទៅណាបាទចាំសួរបងប្រធានភូមិនេះអពុម៉ៃគាត់ចូលស្មួរអត់ដល់នេះណាអត់ណាបាទត្រប់មើលទាំងអស់ប្រហែលអ្នកបើឲ្យខ្ញុំអត់បងមើលឥឡូវមើល2 10អ្នកឥឡូវឈរទាំងអស់អូមានក្មេងអូនឯងអូនឯងឈ្មោះអីខ្ញុំឈ្មោះសៃគ្រីមសៃគ្រីមហ៎អាយុប្រហែលអូន5-10ឆ្នាំចុះអូនឈ្មោះអីស្រីឌឿនស្រីឌឿនបានតែទី2ឈ្មោះស្រីឌឿនអាយុប្រហែល14ឆ្នាំចុះអូនឯងឈ្មោះអីខ្ញុំហួនអាយុប្រហែលអាយុ25 25ឆ្នាំទី3ចុះអូនឈ្មោះអីមិញហ្នឹងមេងគៀមេងគៀអាយុប្រហែល16ឆ្នាំ16ឆ្នាំទី4មើលឥឡូវយើងគាត់តាមទៅមើលឥឡូវអូនឯងឈ្មោះអីមិញឈ្មោះអីឈ្មោះភិរមភិរមអាយុ22 22ឆ្នាំណាស់ទី5ណាស់ឥឡូវទី6អូនឈ្មោះអីឈ្មោះស្នាឈ្មោះស្នាអាយុប្រហែល16 16ឆ្នាំណាស់ទី7 2 4 6អូនទី6ទី7ទី7ឈ្មោះអីខ្ញុំឈ្មោះសឿនឈ្មោះសឿនអាយុប្រហែលដែរអូន22ឆ្នាំ22ឆ្នាំណាស់ទី8អូនឈ្មោះអីខ្ញុំឈ្មោះវ៉ុនប៉ុនបាទអាយុប្រហែលអាយុ18បាទ18ទី8ណាស់ទី9អូនឈ្មោះអីឈ្មោះរិទ្ធរិទ្ធអាយុប្រហែល26 26ឆ្នាំណាទី10អូនឈ្មោះអីឈ្មោះតិតបងឈ្មោះតិតអាយុប្រហែល17 17ណាស់ទី10 11អូនឈ្មោះអីមិញខ្ញុំឈឿវឈឿវអាយុប្រហែល23 23ឆ្នាំឥឡូវ12អូនឈ្មោះអីឈ្មោះបុលបងឈ្មោះបុលអាយុប្រហែល24 24ឆ្នាំអញ្ចឹងមកន័យថាទាំងសរុបទាំង12នាក់12នាក់នេះយើងសិតតែបងប្អូនគ្នាគឺមិនសុកភូមិមួយសុកភូមិភូមិគេភូមិគេភូមិអង្គធនូភូមិអង្គធនូភូមិលីបូភូមិសំបួរលីបូអូភូមិលីបួរលីបូស្រុកលីបូស្រុកប្រាំកោះខេត្តតាកែវអញ្ចឹងណាអីអញ្ចឹងបានថារយៈពេល4ថ្ងៃយើងមក4ថ្ងៃនោះចេញពីសុកមកធ្វើការនឹងទាំងអស់គ្នាមកឥឡូវនេះយើងចង់ត្រឡប់ទៅផ្ទះវិញទៅផ្ទះនោះទៅដល់ស្រុកនឹងមកណាបាទអីឥឡូវស្មានហូបអីទៅហើយហើយហូបហើយអញ្ចឹងយើង4ថ្ងៃហ្នឹងគេប្រឡំឡើងឲ្យយើងហូបហ៎ហូបបានហូបដែរធ្វើការដឹងមកសម្រាប់បងតែធ្វើការដឹងមកសម្រាប់អូធ្វើការទាំងជប់ក៏ធ្វើដែរជប់ក៏ធ្វើបងធ្វើថ្ងៃព្រោះយើងឡើងធ្វើម៉ោង5ម៉ោង5កន្លះម៉ោង6អញ្ចឹងទៅដល់ម៉ោង5វិញហូបជប់ហូបបាយតាមផ្លែតែហូបបាយតាមផ្លែតែបាទ
ឥឡូវយើងគិតបីឥឡូវបើប៉ុនជាយប់ចឹងមានឡានដែរដឹងដែរបងតែមិញ2 13 យប់ពី10ទៅដែរយប់ចឹងមានឡានដែរមានដែរមិនដែរ3 10ម៉ឺនបាទយប់ចឹងមានឡានហ្នឹងយប់ចឹងមានឡានហ្នឹងឡានជាលានឡានអូនឯងធ្លាប់ជីធ្លាប់ណាគេធ្លាប់មកព្រំពេញតាដល់កោមានបាទឥឡូវបងប្អូនប្រជាពលរដ្ឋជួយឲ្យច្បល់បន្តិចមើលយប់ចឹងមានអ្នកស្គាល់ហ្នឹងបងមានស្មានហ្នឹងមានឡានហ្នឹងដើម្បីឲ្យទៅតកៅបានណាបាទឥឡូវប្រិមត្តបាទប្រិមត្តដែលកំពុងតែទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារបាទ Fiber នៃសាបាទអូអរគុណបងអរគុណបងជួយបងអូបាទប្រិមត្តឥឡូវហ្នឹងនៅពេលដែលយើងឃើញអតីតភាពចាក់ស្ដែងណាបងប្អូនទាំង12នាក់នេះបាទគាត់កំពុងតែត្រូវការអធិការជាបន្តដើម្បីត្រឡប់ទៅស្រុកកំណើតដោយសារវេលានេះគឺយប់ហើយហើយបាទអូម៉ោងស្មាននេះក៏អត់ទាន់បានសម្រាប់ដែរឥឡូវមានបងប្រុសមិញបាទចិត្តបុនមែនទែនបាទគាត់មកជូន20ដុល្លារបាទសម្រាប់ពួកបងប្អូនហើយមានអ្នកមិញមិញបាទអរគុណអ្នកមិញបាទគាត់ជូនទឹកប្រាក់ចំនួន 15,000 ដុល្លារបាទសម្រាប់ឧបត្ថម្ភដោយអឺ 15,000 លុយខ្មែរបាទសូមអរសេនដៃបាទអូបាទ 10,000 អូអរគុណមិញមែនទែនបាទបាទឥឡូវទឹកប្រាក់ហ្នឹងគឺបានហើយបាទបាន 105,000 ហើយបាទសម្រាប់តែបងប្អូនដែលគាត់ធ្វើដំណើរទៅយប់ទៅខេត្តតកៅមកឥឡូវខ្ញុំចង់ដឹងប្រិមត្តទាំងអស់គ្នាតើវេលាស្មាននេះបាទអូអរគុណអូនមែនទែនអូនបាទអរគុណមែនទែនឈ្មោះអីអូនឈ្មោះអីអឺខ្ញុំឈ្មោះហេងមកឥឡូវអូនឯងនិយាយពីទឹកចិត្តអូនឯងតិចមើលថាមូលហេតុអីបាទខ្ញុំអានេះសូវគាត់ខ្លាំងហើយណាមួយគាត់ដូចជាយូរដែរហើយយូរដែរហើយបាទបាទតែដឹងហើយខ្ញុំជាអ្នកដំណើរដើរកាត់ហ្នឹងដល់ពេលហើយក៏ឃើញទឹកភាពចឹងមានអារម្មណ៍អាណិតចឹងមកអូនណាអាសូវខ្លាំងហ៎បងអូអរគុណអូនច្រើនមែនទែនអូនអរគុណច្រើនមែនទែនអូឡានមានអាសាណាំកអូឡានមានអាសាណាំកបាទឲ្យជួយបោះលេខមកឲ្យក្រុមការងាររបស់អូអូបច្ច័យមកទៀតហើយបាទឥឡូវអ្នកជួយបានប្រមាណហើយអូអ្នកជួយបានច្រើនមែនទែនអូបាទអរគុណច្រើនមែនទែនបាទឥឡូវក្រុមការងារសម្ដិតមកកាន់ហើយបងកាន់មីក្រូបាទឥឡូវប្រិមិត្តបាទឥឡូវហ្នឹងខ្ញុំបាទឥឡូវហ្នឹងគឺថាវិការរបស់បងប្អូនប្រជាពលរដ្ឋគាត់ចូលមកច្រើនមែនទែនបាទដើម្បីជួយឧបត្ថម្ភដល់បងប្អូនទាំងអស់គ្នានេះបាទទាំង12នាក់ឥឡូវយើងរាប់មើលបាទអូបាទអរគុណបងអរគុណច្រើនមែនទែនបងបាទនេះ5ដុល្លារបាទ25ដុល្លារបាទ25ដុល្លារនេះយើងហប់លុយខ្មែរអានេះ26ដុល្លារ26ដុល្លារលុយដុល្លារលុយខ្មែរ1 2បាទ3 4 5 6 65,000អូបាទ10,000ទៀតបាទ75,000 26ដុល្លារបាទឥឡូវនេះយើង12នេះឥឡូវ2ទៀតឥឡូវយើងមានលេខទូរស័ព្ទតាក់ទងអត់មានលេខបើសិនជាគាត់អត់ទៅមកចាំតាមឥឡូវក្នុងចំណោមបងឯងទាំងប្រមាណអ្នកហ្នឹងទាំងអស់គ្នាហ្នឹងអូ10ដុល្លារហ្មងអរគុណអូនអរគុណច្រើនមែនទែនបាទបាទប្រិមត្តឥឡូវបន្ទាប់ពីយើងឃើញថាការអនុសោនេះគឺជាទឹកចិត្តខ្មែរបាទនេះជាទឹកចិត្តខ្មែរខ្មែរជួយខ្មែរទាំងអស់គ្នាដើម្បីរួមវិភាគទានទៅដល់ជួយដល់បងប្អូនទាំង12អ្នកនេះដោយសារតែដំបងឡាយគាត់ចេញមកពីស្រុកខេត្តតកៅហ្នឹងបាទគឺស្រុកត្រាំកក់ខេត្តតកៅហ្នឹងគឺមានបំណងចង់មកធ្វើការនៅក្នុងរាជធានីភ្នំពេញប៉ុន្តែមកដល់បាទប៉ះទៅដល់តកែគាត់នៅខាងក្នុងហ្នឹងបាទធ្វើនំអសានតកែហ្នឹងគាត់មានការស្រេចជេរមែនទែននេះជាប្រភពព័ត៌មានដែលយើងទទួលបានហ្នឹងគឺពីបងប្អូនប្រជាពលរដ្ឋដែលនៅតំបន់នេះផ្ទាល់តែម្ដងឥឡូវយើងឃើញថាថវិកាគឺមានច្រើនមែនទែនដើម្បីឧបត្ថម្ភទៅដល់ពួកបងប្អូនទាំងអស់គ្នាដើម្បីធ្វើដំណើរទៅកាន់ខេត្តវិញប៉ុន្តែខ្ញុំសូមជំរាបជូនទៅដល់ប្រិមត្តទាំងអស់គ្នាបាទអាចជួយខមមិនបើសិនជាមានលេខទូរស័ព្ទដែលរថយន្តបាទរថយន្តដែលអាចឲ្យពួកគាត់ធ្វើដំណើរទៅស្រុកកំណើតវិញបាទនៅពេលយប់នេះផ្ទាល់តែម្ដងបាទបាទឥឡូវចូលខាងមុខទាំងអស់គ្នាមកចូលខាងមុខទាំងអស់គ្នាអូនចូលខាងមុខទាំងអស់គ្នាបាទ
បាទឥឡូវមកជុំគ្នាអីប្រិមិត្តបាទអាប្រិមិត្តឃើញហ្នឹងបាទអាពួកគាត់ទាំងអស់គ្នាមានវលីមានបាទមានមុងមានភួយបាទអាមានកតេលបាទឥឡូវយើងចង់ជួបជាមួយនឹងបងអនុប្រធានភូមិនេះដែរឥឡូវគាត់នៅណាបងប្រធានភូមិទៅបាត់ហើយបងបាទបងអនុប្រធានភូមិបាទហើយខ្ញុំសូមអរគុណទៅដល់អនុប្រធានភូមិបាទស្ទឹងមានជ័យមួយដែរដែលគាត់មកទាំងយប់តែម្ដងបាទដើម្បីជួយអន្តរាគមន៍បាទឥឡូវនេះឃើញថាពួកបងប្អូនទាំងអស់គ្នាគាត់បានចូលមកហើយបាទគាត់បានចេញមកទាំងអស់គ្នាហើយបាទបាទកុំខ្លាចយើងទៅដល់សុខកំណត់វិញទីកន្លែងរបស់យើងហើយបាទនៅវត្តសង្ជ័យចាំតិចទៅយកទៅឥឡូវវត្តសង្ជ័យចិត្តដឹងទេបាទចាំទៅយកឥឡូវដើរមកអើមាន2អ្នកទៀតឥឡូវគួយទាំងអស់គ្នាមកទៅបាទគួយអស់គ្នាមកទៅបាទបាទឥឡូវបាទឥឡូវប្រិមិត្តឥឡូវគឺពួកគាត់ទាំងអស់គ្នានៅខាងក្រោយខ្ញុំបាទនេះអានេះជាថវិការបស់សប្បុរសជនជាបងប្អូនប្រជាពលរដ្ឋបាទហើយខ្ញុំសូមអរគុណមែនទែនបាទដល់បងប្អូនប្រជាពលរដ្ឋដែលបានចូលរួមបាទអរគុណមីងអរគុណបងទាំងអស់គ្នាមែនទែនបាទដែលបានលះបង់បាទកម្លាំងកាយនិងកម្លាំងចិត្តបាទគឺនៅភូមិនេះគឺមកទាំងអស់គ្នាតែម្ដងបាទបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់មកហ្នឹងគឺមានការអើក្រុមការងារទៅយកអូនទាំងពីរអ្នកហ្នឹងមកបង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 អនុប្រធានភូមិទៅណាបងបងអនុប្រធានភូមិបងបងបងអនុប្រធានភូមិទៅណាមានឡានហើយមានឡានលេខប្រមាណមើលលេខប្រមាណបាទឥឡូវប្រិមិត្តជួយខមមិនតិចមកបាទឡានដែលនៅវេលាស្មាននេះតើមានរថយន្តណាដែលអាចធ្វើដំណើរទៅខេត្តតាកែវបាទទាំងយប់ដែរឬទេដោយសារយើងត្រូវនាំមកពួកគាត់បាទទៅកាន់ខេត្តតាកែវទាំងយប់តែម្ដងបាទបាទឥឡូវបើសិនដឹងលេខក្រុមការងារជួយខតែមកបាទឲ្យខ្វះតការទាំងអូបាទបងជំរាបអូបាទអរគុណមែនតើបាទអរគុណមែនតើបាទបាទឥឡូវប្រិមិត្តយើង10ដុល្លារទៀតទេបាទបងប្រុសដែលគាត់ជិះម៉ូតូបាទហើយគាត់សុំអត់បង្ហាញមុខទេប៉ុន្តែគាត់ឃើញនៃការផ្សាយផ្ទាល់បាទគាត់ឧបត្ថម្ភ10ដុល្លារទៀតទេបាទឥឡូវយើងឃើញថាក៏មានច្រើនដែរបាទយើងច្រើនដែរថាវិការរបស់យើងអាចនឹងគ្រប់គ្រាន់ដែរបាទដើម្បីធ្វើដំណើរឲ្យពួកគាត់ធ្វើដំណើរទៅកាន់ខេត្តតាកែវទាំងយប់វិញបាទហើយនេះនៅខាងមុខអតីតាំងផ្ទាល់តែម្ដងបាទនៅខាងមុខអតីតាំងនេះផ្ទាល់តែម្ដងបាទឥឡូវចេះអូនមើលអូនឯងមកសុំអូនឯងមួយបើសិនជាយើងទៅដល់អ្វីដែលយើងចង់បានបំផុតហ្នឹងទាំងយប់ហ្នឹងចង់បានទៅដល់សុខកំណត់ទាំងយប់ហ្នឹងហើយបាទនោះហើយមកដល់វេលាស្មាននេះយើងបានតាក់ទងទៅក្រុមគ្រួសារយើងហ៎នៅក៏ដកហូតទូរស័ព្ទឥឡូវហ្នឹងទូរស័ព្ទចេញមកនៅយកបានហើយយកបានតែនេះយកទៅមិញយកទៅមិញបាទតេទៅលេខតាណាគេបើសិនតេទៅតេដល់លេខអ្នកតាមអ្នកតាមម្ដាយឪពុកយើងហ៎បាទបងសួរសួរគាត់មកឥឡូវគាត់ចង់បងប្អូនផ្សេងឥឡូវមានអ្នកខមមិនគេចង់គេមានកន្លែងការងារគាត់អញ្ចឹងហ៎បាទឥឡូវទាំងអស់គ្នាមានអ្នកគេចង់ធ្វើការអត់មានចង់ធ្វើការអីផ្សេងឬក៏ចង់ទៅសុខកំណាសិនធ្វើការនឹងទៅក៏បានធ្វើការទៅខាច់ដូចចាំទៀតគេខ្លាចបាទហើយសិតតែក្មេងមែនទេឥឡូវពួកណាចង់ធ្វើការអត់ឬក៏ចង់ទៅសុខកំណាសិនធ្វើការគេឲ្យធ្វើការអត់ចង់ទៅផ្ទះសិនណាអូចង់ទៅផ្ទះសិនបាទឥឡូវនេះបើសិនជាអ្វីដែលយើងចង់បានធំបំផុតវេលាស្មាននេះគឺយើងចង់ទៅផ្ទះដើម្បីជួបជុំគ្រួសារបាទព្រោះអីផ្ទះគាត់ទន្ទឹងចាំមើលផ្លូវខ្ញុំដឹងថានៅនេះមានបញ្ហាអញ្ចឹងហ៎បងហ្នឹងហើយបាទចង់ទៅដល់ផ្ទះសិនចង់ទៅដល់ផ្ទះសិនបាទបងឥឡូវនេះគឺអធិការសម្រាប់យើងធ្វើដំណើរគឺយើងមានគ្រប់គ្រាន់ហើយយើងមិនភ័យទេប៉ុន្តែបើសិនជាបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទចង់ចូលរួមជាវិភាកទានបាទអធិការនឹងដើម្បីជួយដល់បងប្អូន
អាទាំងប្រមាណអ្នកនេះបើយើងគិតមើលទៅបាទទាំង12អ្នកនេះក្មេងៗមែនទេអាយុបាទអត់ដល់30ឆ្នាំទេសិតតាមអាយុក្រោម25ឆ្នាំទាំងអស់បាទអាចប្រាប់លេខទូរស័ព្ទបានបាទលេខឡានមកទៀតទេបាទឥឡូវចេះបាទឥឡូវខ្ញុំសូមមកជំរាបជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាបាទបើសិនជាមានលេខរថយន្តបាទរថយន្តតាក់ស៊ីឬក៏រថយន្តតាក់ស៊ីផ្ទាល់តែម្ដងបាទអាចអញ្ជើញមកដល់បាទនៅខាងភូមិរស័យមួយហ្នឹងគឺនៅទល់មុខនឹងចាហៀងខាងស្ដាំបាទចាហៀងខាងស្ដាំហ្នឹងនៃវិទ្យាល័យជាស៊ីមសាមគ្គីបាទបាទផ្លូវចូលផ្ទះសំណាក់ស្ទឹងលៀបផ្ទាល់តែម្ដងមើលឥឡូវមានលេខណាដែលយើងអាចដាក់3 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 3
081727878បាទមិញគឺមានខាងប្រិមិត្តគាត់បោះលេខមកថានេះគឺជារថយន្តតាក់ស៊ីឥឡូវយើងខលទៅគាត់ប៉ុន្តែគាត់អត់ទាន់លើកទេប្រហែលជា310106ហ្នឹងបើថាជាបងចង់តាក់តងការងារពួកមិញហ្នឹងគេខំមានលេខផ្សេងទៀតទេបាទក្រុមការងារជួយមើលតិចមក096ឥឡូវយើងទៅលេខភាសាទៀត096 33 76969បាទសូមអធិស្ឋានប្រិយមិត្តផងដែរបាទបើសិនជាចុចទៅមានចលការច្រឡំលេខជួនកាលយកស្មាននេះមកមកដល់10កន្លះហើយអាចយកច្រឡំលេខច្រឡំអីទៅ0963376969អូខេនៅឥឡូវពងតាក់តងយើងពងតាក់តងទៅសិនបាទហើយសិតតែក្មេងក្មេងហើយស្មាននោះអត់ទាន់ clear ទេស្មាននោះ clear ទេបាយបាយបងបាយណាអូបាយហើយប៉ាណូប៉ាណូបាទឡើងលេខដល់តលាក់មកហ្នឹងគឺអត់ឃើញទាំងអស់ប្រិមិត្តបាទខលអត់លើកទេបាទលេខឡានតាក់ស៊ីហ្នឹងលេខទូរស័ព្ទដែរលោកអ្នកហៅបាទហើយសិតតែក្មេងក្មេងមែនទេឥឡូវហ្នឹងគឺយើងបាទខ្ញុំព្យាយាមខលទៅលេខ081នេះម្ដងទៀតបាទ7787គុតហើយបើសិនជាប្រិមិត្តបានដឹងបាទនៅលេខតាក់ស៊ីដែលគាត់ចេញយប់ឬក៏គាត់ចេញស្អែកក៏បានដែរចេញស្មានណាក៏បានដែរឲ្យយើងដឹងតំណែងយើងងាយស្រួលទៅតាក់តងទៅគាត់ណាបាទឥឡូវសិតអត់លើកអត់លើកទាំងអស់មានតាំង7ឥឡូវ097ម៉ានទេ097ម៉ាន611 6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 
បើសិនជាប្រិមត្តាស្គាល់លេខរយើងតាក់ស៊ីអាចដាក់លេខមកបានដាក់លេខមកបានបើពួកគាត់ទៅទៀតណាបើសិន12លេខមកបានណាឲ្យដឹងស្រុកណាទៅវិញមានច្បាស់ឲ្យមួយមកសន្លប់ទីបានទេ27 69 69បាទឥឡូវមានលេខមួយទៀតណាបាទឥឡូវយើងខលទៅទៀតណាបាទ27 27 67 69បាទនេះគឺជាលេខដែលប្រិមត្តរបស់យើងបានខមមិនចូលរួមខមមិនគឺជាលេខតាក់ស៊ីបាទប៉ុន្តែខ្ញុំខលទៅ2 3លេខហើយគឺអត់លើកទេបាទឥឡូវខ្ញុំខលទៅផ្សេងទៀតហើយបាទពួកគាត់មាន12អ្នកបងណាអាឡូអាឡូអាឡូជំរាបសួរបងអាឡូបងជំរាបសួរបងបងអ្នករត់តាក់ស៊ីបងហ៎អេមែនអូមែនទេបងហ៎បាទបាទអូបាទសូមអធិស្ឋានបងបាទសូមអធិស្ឋានបងណាបាទបាទបងអរគុណបងបងអរគុណជំរាបលាបងបាទឥឡូវប្រិមិត្តដែលចូលរួមខមមិនឲ្យលេខហ្នឹងឲ្យលេខខុសបាទមិនដឹងថាគាត់មានបំណងអ្វីទេបាទដោយសារគាត់ចេះតែមើលឃើញនៅទឹកភ្នែកបាទទឹកភ្នែករបស់ក្មេងៗតែប្រមាណអ្នកនេះកំពុងតែមានភាពឯកោបាទធម្មតាទេស្មានហ្នឹងគឺកំពុងតែគេថារស័តអណ្ដែតទេប្រិមិត្តបាទរស័តអណ្ដែតទេអញ្ចឹងគាត់ចង់មែនទែនគឺចង់ជួបនៅសាច់ញាតិរបស់គាត់ក៏ដូចជាឪពុកម្ដាយរបស់គាត់នៅពេលវេលានេះផ្ទាល់តែម្ដងឥឡូវសាក់មើលលេខ17 674 017 604 945បាទឥឡូវខ្ញុំមិនដឹងថាតើលេខទូរស័ព្ទនេះគឺលេខទូរស័ព្ទរបស់តាក់ស៊ីឬក៏យ៉ាងណាទេបាទហើយខ្ញុំសូមអីយ៉ាកំងមកអាឡូអាឡូជំរាបសួរបងបងបងអ្នករត់តាក់ស៊ីបងហ៎បងអឺបងយប់ដឹងបងចេញទៅតកៅកើតទេបងអូបងស្គាល់ទីតាំងនោះទេបងអូខេបាទបងបាទឲ្យតម្លៃប្រមាណដែរបងតម្លៃអូខេបាទអរគុណច្រើនមែនទែនបងបាទឪពុកខ្ញុំនឹងរងចាំអ្នកនរគ្នាបាទអរគុណបងបាទអរគុណបងអូអ្នកអូនទូរស័ព្ទដែរបាទឥឡូវប្រិមត្តឥឡូវយើងឃើញថាមិញហ្នឹងគឺបងប្រុសដែលគាត់ជាអ្នករត់តាក់ស៊ីបាទឥឡូវគាត់ទៅយករថយន្តគាត់នៅផ្សារដាំកោហើយបាទរថយន្តនៅផ្សារដាំកោហើយហើយនៅដៃខ្ញុំបាទនេះគឺជាអធិការរបស់សពរថយន្តបាទបងប្អូនប្រជាពលរដ្ឋដែលនៅតំបន់នេះក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរនៅតាមដងផ្លូវហ្នឹងគាត់បានចូលបាទជាអធិការបងអនុប្រធានភូមិមកហើយបងអនុប្រធានភូមិបងអនុប្រធានភូមិបងគាត់ទៅបាត់ហើយគាត់ទៅបាត់ហើយបាទអាក្រុមការងារជួយហៅអនុប្រធានភូមិតិចមើលបាទឥឡូវអញ្ជើញបងសមាជិកណាក៏បានដែរបងសមាជិកបងមកយកខាងសមាជិកគាត់អញ្ជើញមកហ៎បងសូមម្នាក់បងអរគុណបងបាទសូមបាទជំរាបសួរបងបាទបងសូមខ្ញុំចោះបងជាអាជ្ញាធរទៅទីនេះបងណាបាទជាសមាជិកពោះយើងណាបងណាបាទឥឡូវហ្នឹងពេលដែលមានការហេតុអញ្ចឹងបងបានទទួលតំណែងទេបងណាបាទបាទប្រធានភូមិប្រធានអីគាត់បានជម្រាបជូនបងហ្នឹងខ្ញុំទៅមកដល់ហ្នឹងបងទៅមកដល់ហើយទេឥឡូវហ្នឹងចេះក្នុងនាមបងជាអាជ្ញាធរបាទឥឡូវនេះគឺជាថវិការបស់អសប្បុរសជនដែលគាត់ជួយដល់ក្មេងៗទាំង
12នាក់នេះបាទដែលរងគ្រោះ12នាក់ហ្នឹងដើម្បីឲ្យគាត់ធ្វើដំណើរទៅកាន់ខេត្តវិញឥឡូវបងជួយរាប់នៅមុខនឹងនៅមុខសមាជិកហ្នឹងហ្មងណាបាទអត់អីទេបងប្អូនយើងរាប់មកឃើញបាទឥឡូវរាប់ទាំងអស់គ្នាបាទ10ដុល្លារ1 2 30 40 41 42 43 44 45 46បាទលុយដុល្លារ46ដុល្លារលុយខ្មែរ1 2 30000 40000 50000 6000070000 75000 75000និង46ដុល្លារបាទនេះគឺជាអធិវិការរបស់អសប្បុរសជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលនៅម្ដុំនេះគាត់មានអធិវិការ10000 20000 10ដុល្លារក្តី20ដុល្លារក្តីគាត់ជួយមែនទេបាទលុយដុល្លារ46ដុល្លារហើយនឹងលុយខ្មែរវិញ75000បាទបាទឥឡូវគឺសូម្បីតែកម្លាំងសមត្ថកិច្ចរបស់យើងបាទគឺនៅប៉ុស្តិ៍ស្ទឹងមានជ័យមួយគឺគាត់មកច្រើនមែនទែនដើម្បីការពារសុវត្ថិភាពទៅដល់បងប្អូនទាំង12រូបនេះបាទដើម្បីរងចាំនៅរថយន្តតាក់ស៊ីបាទដើម្បីជូនដំណើរគាត់ទៅកាន់ខេត្តបាទខេត្តតាកែវនោះគឺស្រុកត្រាំកក់បាទគឺទៅទាំងយប់តែម្ដងហើយអំបញ្ញមិញនេះគឺយើងបានទទួលទូរស័ព្ទពីខាងបងប្រុសដែលគាត់បាទអាចជាអ្នកបើករថយន្តតាក់ស៊ីតែម្ដងឥឡូវគាត់ទៅយករថយន្តរបស់គាត់ដើម្បីមកកាន់ទីនេះហើយបាទអាឡូអាឡូអឡូអូនមិញហ្នឹងគឺមានបងមួយនៅក្នុងវត្តណាគាត់ជាអ្នកនៅតាកែវដែរអញ្ចឹងណាអូខេអូនគាត់ទៅយកឡានទៅយកខាងក្មេងៗទាំងអស់ជូនទៅផ្ទះខាងយប់ហ្នឹងអូខេអើអញ្ចឹងគាត់យើងមានកក់អីចឹងគាត់មានរថយន្តតាក់ស៊ីដែរណានៅក្នុងវត្តស្ទឹងមានជ័យហ្នឹងហ្មងហ៎ទៅយកឡានហ្នឹងហើយគាត់ជាឥឡូវចេះសំណិតអូនសំណិតអូនក៏មកនេះដោយសារមិញហ្នឹងគឺមានបងប្រុសដែរគាត់រត់តាក់ស៊ីហ្នឹងគាត់ខលមកតាក់ទងមុនហើយអញ្ចឹងណាហើយគាត់យករថយន្តគាត់ពីខាងផ្សារអង្គរដើម្បីមកទទួលពួកបងប្អូនទាំងប្រពន្ធអ្នក12អ្នកហ្នឹងតែម្ដងអញ្ចឹងណាឥឡូវអូនឯងសុំលេខទូរស័ព្ទគាត់មួយមកបើមិនជាមិនយើងតាក់ទងទៅខាងគាត់ម្ដងទៀតអូខេអូនអូខេឥឡូវនាំបងប្អូនពីរអ្នកទៀតមកណាអូខេអូនអូខេអូនបាទនេះអត់តន់និយាយតម្លៃទេបាទនេះបាន2 10អីគាត់12នាក់អញ្ចឹងមានមិញបងប្អូនមកយើងទៀត2នាក់ទៀតណានៅ2នាក់ទៀតទាំងអស់4ដណ្ដប់នាក់ហើយ4ដណ្ដប់នាក់ហ្នឹងសិតតែចដូនមួយទាំងអស់គ្នាតែម្ដងអ្នកចិត្តខាងហើយអ្នកចិត្តខាងយើងមកជុំគ្នាហ្នឹងអូនឯងអាចបញ្ជាក់បន្តិចថាពេលដែលអូនឯងមកធ្វើការនៅទីនេះថ្ងៃដំបូងហ្នឹងគឺថ្ងៃដំបូងខ្លួនចូលធ្វើការព្រមឬក៏មិនថ្ងៃដំបូងមកថ្ងៃយប់ហីបងអត់បានចូលយប់ហីបាទថ្ងៃយប់ហីប្រកបកម្លាំងមិនធ្វើបងអញ្ចឹងអាពេលដែលយើងត្រង់យប់ហ្នឹងគឺយើងមានអីហូបហីមានបងមានបាយមានអីយ៉ាងណាណាបាទហើយស្អែកឡើងមកនិយាយចាប់ដើមធ្វើអីអូនឯងធ្វើផ្នែកអីដែរខ្ញុំខាងកិននំកោកិននំកោនំកោនំកោកិននំយើងកិនម្សៅកិនអីកិននេះយើងកិនមានប្រើម៉ាស៊ីនមានអីដែរអូនកិនដៃបងអូអាយើងដៃហ្នឹងដៃកិនខ្លួនឯងហ្នឹងហើយយើងកិនតាំងពីម៉ោងប្រហែលការងារដែលយើងធ្វើរាល់ថ្ងៃហ្នឹងបានរយៈពេល4ថ្ងៃហ្នឹងព្រលឹមឡើងយើងធ្វើកន្លះព្រលឹមឡើងធ្វើអីកិនហ្មងម៉ោង5ម៉ោង5ព្រលឹមឡើងបាទដល់ម៉ោង5ល្ងាចពីម៉ោង5ភ្លឺដល់ម៉ោង5ល្ងាចបាទតែព្រលឹមឡើងហ្នឹងយើងបានឲ្យហូបអត់ព្រឹមផឹកព្រលឹមឡើងនៅឲ្យបងចូលធ្វើការប្រហែលម៉ោង7ហើយបានចូលហូបបាយហូបបាយហូបបាយហ្នឹងគឺខាងគេមានចុងភៅគេធ្វើយើងហូបបាទហើយមកហូបអីខ្លះអូនចាំអត់មានស្លោស្ប៉ៃស្លោស្ប៉ៃនឹងផឹកព្រលឹមឡើងអញ្ចឹងមានសៀងមានឆៃប៉ូវបាយហើយដាក់ហូបមួយចែកអត់ទេបាទហូបមួយចែកហូបមួយចែកដល់ហ្មងណាអញ្ចឹងបានថាគាត់អត់រីដែរទេបាទប៉ុន្តែអញ្ចឹងបានថាគាត់ថាយើងមានបញ្ហាមួយគឺមានអ្នកដែលមកធ្វើការជាមួយយើងគាត់មានស្នេហានឹងគ្នាទេបាទប៉ុន្តែស្នេហាប្រហែលថ្ងៃហី
ខ្ញុំមកដឹងដែរតែជា3 4ថ្ងៃទាំង3 4ថ្ងៃបាទ3ដោយសារគ្នាស្រឡាញ់គ្នាទេមិនចឹងហ៎បាទហើយស្រឡាញ់គ្នាចឹងទៅក៏ខាងតកាហ្នឹងក៏ខ្លាចសយគាត់ឬមិនខ្ញុំមកទៅដឹងដែរបងអត់ទៅដឹងទេគាត់ដឹងពីអ្នកហ្នឹងចឹងទៅបាទហើយដឹងពីអ្នកហ្នឹងចឹងណាដឹងមួយចឹងហើយស្រីចង់ចឹងដែរអូខាងស្រីចង់ចឹងដែរបាទដោយសារគាត់ស្រឡាញ់គ្នាចឹងទៅបាទហើយពួកយើងជាសាច់ញាតិក៏ដូចជាអ្នកនៅស្រុកគុំបងលបងជាមួយហ្នឹងក៏ខ្លាចបាត់បង់មិត្តភក្តិយើងដែលមកពួកនេះក៏នាំគ្នាសុំចឹងដែរបាទបាទអាពេលសុំចឹងទៅក៏តកាហ្នឹងគាត់អត់ឲ្យចឹងអត់ឲ្យចឹងហើយគាត់យកឲ្យបានឲ្យយើងអត់ឲ្យយើងចឹងទេហើយឲ្យយើងមិនរួចដបង20ដុល្លារគាត់បើថាបើចង់ចឹងឲ្យលុយគាត់20ដុល្លារឲ្យលុយ20ដុល្លារបាទបាទបានគាត់ឲ្យចឹងបាទអាពេលវិញតែមានការសម្របសម្រួលពីអនុប្រធានភូមិស្ទឹងមានជ័យមួយគាត់ចូលទៅដល់ហ្នឹងគាត់ក៏សម្របសម្រួលគ្នាហ្នឹងគាត់ឲ្យលឺទេអត់បងអត់បានលឺទេអញ្ចឹងបានថាគេថាឲ្យចឹងគេឲ្យយើងរើបានមកចឹងមកតែម្ដងបាទអីលុយគេអត់បើកឲ្យដែរអត់ទេបងអត់បើកឲ្យដែរព្រោះគេយើងលេងចង់បានលុយទៅចង់បានតែចេញដាក់ខ្លួនមកហើយដើម្បីទៅសុខកំណើតវិញទៅណាបាទឥឡូវនេះយើងឃើញថាថវិកាយើងមានហើយសម្រាប់យើងជិះរថយន្តណាហើយខ្វះខាតប្រមាណតាមពួកបងជួយប្រគប់បន្ថែមទៀតអត់បញ្ហាទេអញ្ចឹងណាសំខាន់យើងទៅដល់សុខហើយយើងទៅដល់អ្វីដើម្បីឲ្យសុខភាពទាំងអស់គ្នានេះគឺជាមេរៀនរបស់យើងអញ្ចឹងណាបាទហើយអូនឯងកន្លងមកជាប់ធ្វើការនៅកន្លែងណាទៀតទេកន្លងមកមុនតភ្លើងនៅកំពង់សោមតភ្លើងនៅកំពង់សោមបាទហើយតបានប្រហែលឆ្នាំភ្លើងហ្នឹងតបាន3ខែបងតបាន3ខែត្រឡប់មកផ្ទះវិញមូលហេតុអីបានមកផ្ទះវិញអត់មានមូលហេតុអីហ្នឹងដឹកផ្ទះហ្នឹងក៏មិនហ្នឹងដឹកផ្ទះហើយបានប្រាក់ខែប្រហែលចំនួនហ្នឹងប្រាក់ខែស៊ីថ្ងៃបងថ្ងៃ10រៀលថ្ងៃ10ដុល្លារបាទអូបានថ្ងៃ10ដុល្លារដែរខ្ញុំច្រើនណាស់ណាបាទហើយយើងចុះមកធ្វើនេះបានតែ400,000ទេមិនចំណងគ្នាមកធ្វើនេះមកធ្វើតាមគ្នាបាទមកតាមគ្នាបងតែឲ្យកន្លងមកធ្លាប់មកភ្នំពេញទេធ្លាប់ទេបងធ្លាប់មកភ្នំពេញដែរបាទមកប្រហែលដងហើយមកច្រើនដងដែរ4-10ដងហ្នឹងអញ្ចឹងហើយឥឡូវទាំងអស់គ្នានឹងមានបងប្អូនណាសាច់ញាតិណានៅភ្នំពេញទេមានទេមានទេទាំងអស់គ្នានឹងមានសាច់ញាតិបងប្អូនយើងណាចដូនមួយណានៅភ្នំពេញទេមានទេអត់ឯងមានមាននៅពោចតុងអ្នកណាគេបងស្រីបកើតបងស្រីបកើតនៅពោចតុងបាទឥឡូវណៃមានបានទេតបងស្រីណៃអត់ទេតវត្តលើកទេតអត់លើកទេហើយគាត់មានគ្រូសានៅមានអញ្ចឹងអញ្ចឹងបានថាគាត់អត់ទាន់ដឹងរឿងណៃទេណានៅបងណៅអាបងស្រីបកើតទៀតឥឡូវហ្នឹងគឺស្មានហ្នឹងអត់ចាំរហោបងសិនទេទៅសុកសិនណាបាទទៅមិនបានដល់សុកវិញបាទហើយចង់និយាយថានៅអ្នកណាគេដែលទាំងអស់គ្នាតកែតែគាត់ជេរអ្នកណាខ្លះជេរស្រះទាំងអស់បងជេរស្រះទាំងអស់គាត់ជេរតែមិនខ្លះអូនចូលយកចិត្តទុកដាក់ស្ដាប់វាគេជេរហងយើងដឹងតែធ្វើការដឹងតែធ្វើការគេជេរជេរតែគេបាទយើងខំធ្វើការឲ្យគេតែលក្ខណៈពេលខ្លះយើងទ្រាំបានក៏ទ្រាំបានទ្រាំបានក៏យើងសុំឈប់ទៅណាសុំឈប់ចឹងតែយើងសុំឈប់ទៅមានមូលហេតុមកនិយាយថាអត់ឲ្យយើងឈប់ចង់ឈប់ឲ្យលុយគាត់ម្នាក់20ដុល្លារមិនគាត់ឲ្យចេញពីហ្នឹងបាទឲ្យចេញពីហ្នឹងបាទបើតែទាំងអស់គ្នាអ្នកណាបងប្អូនណាតែកែគាត់វាយនៅក្នុងបងនៅខាងក្នុងបាទមែនអ្នកសុកមួយយើងទេមែនហ្នឹងអ្នកសុកផ្សេងអ្នកសុកផ្សេងទេបាទហើយតែគេវាយហ្នឹងតែកែវាយវាយមែនទេបងហ៎តាផ្ទះ3 4កន្លៀងផ្ទះ3 4កន្លៀងតែកែផងណាកែផងតែកែផងគាត់គាត់ចិនខ្មែរគាត់កាត់ចិនខ្មែរតែកាត់ចិនណាបាទបាទហើយចឹងដល់តែប្រឡំឡើងជេចឹងមកទេបាទហើយនៅខាងក្នុងធំហ្នឹងខាងក្នុងហ្នឹងធំហ៎រោងសិប្បកម្មអីគេមានម៉ាស៊ីនមានអីទេម៉ាស៊ីនមានអីមិនចាំអានេះបើកលក្ខណៈសិប្បកម្មហ្នឹងបាទសិប្បកម្មមានម៉ាស៊ីនមានអីដែរណាបាទគ្រឿងចាក់មានពីគ្រឿងចាក់គឺអីមកកុំភ្លេហើយបុគ្គលិកហ្នឹងតាំងពូនឯងចេញមក2 10នាក់ទាំង4 10នាក់ដែលយើងចេញមក4 10នាក់ណាអញ្ចឹងនៅខាងក្នុងមានទៀតទេមានបុគ្គលិកទៀតទេមានច្រើនណាស់មានប៉ុន្តែគេអត់មានបញ្ហាទេគេក្រុមផ្សេងណាហើយពួកយើងហ្នឹងគឺក្រុមពេលផឹកពេលអីមួយគ្នាទាំងអស់អើហាងនំហាងជាមួយគេអូនហាងនំណាលីកេងហួរហើយគេលីកេងហួរឡាយកេងហួរឡាយកេងហួរបាទអូហាងនំឈ្មោះឡាយកេងហួរហើយស្លាក់យីហោបាទឡាយកេងហួរ
អរគុណអូនអរគុណមែនទែនឥឡូវអូចឹងឥឡូវរថយន្តហ្នឹងអូនអូនអូនមកសុំមើលលេខទូរស័ព្ទអូនឯងម្ដងទៀតមើលលេខទូរស័ព្ទហ្នឹងអូនឯងចុចទៅម្ដងទៀតបានទេមានលុយទូរស័ព្ទហ្នឹងមានលុយទេបាទឥឡូវយើងខ្ញុំខលទៅខាងរថយន្តតាក់ស៊ីម្ដងទៀតហើយបាទព្រោះដោយសារតែខាងរថយន្តតាក់ស៊ីហ្នឹងគឺគាត់ស្គាល់នៅទីតាំងនេះដែរអាឡូជំរាបសួរបងបងបងអញ្ជើញមកដល់ណាហើយបងអូខ້ອຍវត្តសឹងមិនចៃបងណាបាទបាទបងបាទបាទបាទអរគុណបងអរគុណច្រើនមែនទែនបងបាទអូអូនណាអរគុណតែសួរអ្នកទៅតាមទីទីមកហើយក្រុមការងារជួយខកទៅសំណិតបាទឥឡូវហ្នឹងគឺយើងបាទខកទៅក្រុមការងារខ្ញុំម្នាក់ទៀតដែលគាត់អូសំណិតគាត់ខលមកដែរបាទបាទហើយសិតតាក្មេងក្មេងតូចល្មែកល្មောက်ល្មែកល្មောက်មែនទែនបាទអាយុតែ10ឆ្នាំ2 3ឡើងហៅអូនអូនដល់ណាអូននិយាយខាងបងកាមេរ៉ាដែលឡាយបងជួយហៅទីតាំងតិចទៅដើម្បីបងបងជាប្រវត្តិយើងដើម្បីដែលគាត់មើលនៅការឡាយរបស់គាត់ហ្នឹងគាត់ស្គាល់ទីតាំងដែរបាទបាទបាទក្មេងក្មេងនៅនោះប្រហែលអ្នកអូន2អ្នកដែលថារត់នៅក្នុងវត្តនៅខ្ញុំមិននៅនៅខ្ញុំអើឥឡូវនេះឃើញឡានគេទៅដល់ហ្នឹងឯងឡានគេដល់វត្តហ្នឹងឡានគាត់ចេញពីវត្តអាឡូវបងខលតែមិញគាត់ដល់វត្តហើយអញ្ចឹងណាអញ្ចឹងឥឡូវអូនអើសំដឹកគាត់ឲ្យគាត់ទៅកន្លែងហ្នឹងហ្មងទៅអើនេះគាត់ស្គាល់ហើយគាត់ស្គាល់ហើយឥឡូវសំដឹកឲ្យឌុបគាត់បាននេះមកណាបាទអូខេអូនបាទឥឡូវនេះគឺបងប្រុសបាទគាត់បាទសនំពោឲ្យក្រុមសារព័ត៌មានរបស់យើងបាទក៏ថតទីតាំងបាទងាយស្រួលទៅដល់បងប្អូនប្រជាប្រដ្ឋខ្លះដែលគាត់មានសទ្ធាជ្រះថ្លាបាទចង់ឧបត្ថម្ភនៅអធិវិការដើម្បីតិចច្រើនបាទច្រើនក្តីតិចច្រើនក្តីដើម្បីជួយទៅដល់បងប្អូនទាំង12នាក់អត់ទាំង14នាក់បាទដែលកំពុងតែខ្វះខាតក៏គឺគាត់ត្រូវការអធិការដើម្បីឲ្យធ្វើដំណើរទៅកាន់ស្រុកកំណើតទាំងយប់ដោយសារតែគាត់មកធ្វើការនៅទីនេះទើបតាមតែរយៈពេល4ថ្ងៃតែប៉ុណ្ណោះហើយរយៈពេល4ថ្ងៃក៏មានអបាតភាពនឹងកើតឡើងជាមួយនឹងតកែខាងហាងនំសិប្បកម្មបាទអូបាទអរគុណច្រើនមែនទែនបាទបងប្រុសជួយបាទបងមានអារម្មណ៍យ៉ាងម៉េចដែរបងអារម្មណ៍ខ្ញុំអារម្មណ៍វាចិត្តតែមានហ្នឹងបងគាត់ថាឃើញហេតុការណ៍នឹងចិត្តជាបែបហ្នឹងណាបាទបាទក្នុងសាច់ឈាមយើងជាខ្មែរយើងទៅមានការជួយគ្នាទៅបាទបាទអញ្ចឹងបងឲ្យបងជួយរែងតិចទៅណាបាទបានឃើញទីតាំងអីទៅបងប្អូនជាប្រវត្តិយើងដែលគាត់នៅមើលបាទគាត់អាចមកជួយយើងបានបាទបងបាទអរគុណច្រើនហើយបងមានអីផ្ដាំផ្ញើទៅដល់បងប្អូនយើងមួយចំនួនដែលគាត់នៅតាមបណ្ដាខេត្តដែលមានបំណងឲ្យកូនមកធ្វើឲ្យចំណាក់ស្រុកអីចឹងហ៎បងមកមកនេះខ្ញុំពេលគាត់មានការប្រុងប្រយ័ត្នរបៀបខ្លះបងនេះមើលញ៉ាំរួមទៅយើងអត់មានថាជាចំណាក់ស្រុកនៅក្នុងស្រុករបស់យើងទេបងណាបាទគាត់ថានៅពេលដែលពុកម្ដាយគាត់ចង់យកកូនមកផ្ដាំផ្ញើឬក៏ធ្វើការនៅកន្លែងណាមួយឲ្យគាត់ជួយមើលកន្លែងការងារទៅបាទមើលណាឬក៏សំខាន់បំផុតលេខទូរស័ព្ទដែលបងប្អូនយើងដែលមកធ្វើការហ្នឹងបាទឲ្យគាត់ទំនាក់ទំនងគ្នាជាប់ទៅបាទបងបាទបាទហើយទាំងសាច់យើងសាច់គេវាដូចតែគ្នាបងនៅពេលដែលឃើញចិត្តភាពទាំងគេធ្វើបាបកូនណាបាទនេះតែនៅជួបហើយបាទអរគុណច្រើនមែនទែនអរគុណច្រើនមែនទែនបងប្រុសបាទបាទឥឡូវនេះគឺយើងឃើញថាវត្តមានរបស់បងប្អូនប្រជាពលរដ្ឋបាទដែលគាត់កំពុងតែធ្វើការជួយឧបត្ថម្ភហ្នឹងគាត់អត់ទៅណាទេបាទគាត់នៅរងចាំជាមួយនឹងក្រុមងាររបស់យើងទាំងអស់គ្នាផ្ទាល់តែម្ដងឥឡូវនេះយើងកំពុងតែរងចាំនៅរថយន្តតាក់ស៊ីបាទដើម្បីធ្វើដំណើរទៅកាន់ខេត្តតាកែវបាទទាំងយប់តែម្ដងហើយបងប្រុសដែលគាត់តាក់ស៊ីហ្នឹងបាទយើងអត់ទាន់ដឹងថាតើគាត់យកតម្លៃប្រមាណទេប៉ុន្តែអូបាទជំរាបអរគុណបងអរគុណច្រើនបងបងឥឡូវសុំសួរយោបល់បងមួយម៉ាត់ឯងមើលបងមានអារម្មណ៍មិនដែរបងមានអារម្មណ៍ថាណាត់បងប្អូនគេបងប្អូនយើងបាទបាទបងបាទមកពីស្រុកកណាតមកសរុបនេះអត់ដូចគ្នាអញ្ចឹងណាបាទបងបាទចេះជួយគ្នាទៅបាទខ្មែរដូចគ្នាអរគុណអរគុណច្រើនមែនទែនបងអរគុណច្រើនមែនទែនបងប្រុសបាទបាទឥឡូវហ្នឹងគឺឃើញថាអធិវិការនៅដៃខ្ញុំបាទហ្នឹងក៏មានច្រើនដែរបាទបន្តិចទៀតយើងនឹងធ្វើការរាប់អាសាជាថ្មីម្ដងទៀត
ឥឡូវអូនឯងកុមារទៅណានឹងអង្គុយនឹងសិនឡានតិចតិចគេមកដល់ហើយណាបាទយើងរងចាំតិចទៅបាទអានឹងធ្វើមិនជាសំខាន់ឲ្យតែយើងបានរួចខ្លួនចេញមកណាបានរួចខ្លួនចេញមកដើម្បីធ្វើដំណើរទៅកាន់សុខកណ្ដាលវិញស្អែកឡើងយើងមានកំណត់ថ្មីគិតថ្មីបន្តទៀតដើម្បីរកការងារអ្វីផ្សេងទៀតណាអូនណាអូខេបាទបាទ10 12អ្នកបងនៅ2អ្នកទៀតបងនៅ2អ្នកទៀតទាំងអស់14អ្នកបាទអូបាទឥឡូវនេះយើងឃើញថារថយន្តមកដល់ហើយបាទរថយន្តមកដល់ហើយបាទអរិមិត្តបាទឥឡូវរថយន្តមកដល់ហើយអូបាទអរគុណអូនអរគុណអូនអូនឥឡូវបងសុំសួរអូនតិចមើលមានអារម្មណ៍យ៉ាងម៉េចដែរអូនពេលតែឃើញទស្សនវិជ្ជាយើងអញ្ចឹងក្នុងនេះនិយាយទៅខ្ញុំខ្មែរមែនតែខ្ញុំពិបាកចិត្តខ្លាំងមែនទែនបាទដោយសារចិនគេមកបាទនិយាយមកធ្វើបាក់ធ្វើបាក់គ្រូសាស្ត្រខ្មែរខ្ញុំពិបាកចិត្តខ្លាំងមែនទែនហ្មងអូអរគុណអរគុណច្រើនមែនទែនអូនអរគុណច្រើនមែនខ្ញុំឃើញច្បាស់តាំងពីយូរហើយតែហ៊ាននិយាយដោយសារឃើញទស្សនវិជ្ជានឹងដែរដែលគាត់ត្រូវការទៅជ្រើសជាយ៉ាងម៉េចមិនដឹងចាគ្រូសាស្ត្រខ្ញុំនៅចិត្តនឹងដែរអូខេចាបាទអរគុណច្រើនអូនអរគុណច្រើនអូនបាទបាទអរគុណអូនអរគុណអូនបាទតាមកតាមកណាបងណាបងបងតាក់ស៊ីអូអ្នកពីរអ្នកហ្នឹងហ៎មើលឥឡូវអូនមកមកមកឥឡូវបងសុំសួរតិចអូនអូនអូនតែគេដេញដំបងឡាយហ្នឹងអូនណាអូនអូនឈ្មោះអីអូនខ្ញុំឈ្មោះខួនឈ្មោះធួនអាយុប្រមាណដែរខ្ញុំ610ឆ្នាំចុះអូនអាយុប្រមាណដែរខ្ញុំអាយុ18ឈ្មោះអីដែរឈ្មោះរតនៈរតនៈអូនអាចបញ្ជាក់ដំបងឡាយបន្តិចដំបងហ្នឹងតែបានគេដេញយើងចឹងបងណាស់នេះតាហាក្អៅលើពេលទៅខ្ញុំចង់និយាយមួយគាត់ពេលទៅគាត់ថាខ្ញុំនឹងពីនឹងសាសងគ្នាសាសងគ្នាហ្នឹងហើយប៉ុន្តែខ្ញុំនៅគ្នា3 4នាក់អាបងអាទូទូគេចង់មកនេះបាទនៅគ្នាច្រើនពេលទៅគាត់ថាអូអាទូទូខ្ញុំធំធំគេចង់មកអស់សោះខ្ញុំ3នាក់អាអូនខ្ញុំបាទគេថាខ្ញុំនឹងងាយគ្នាពេលទៅខ្ញុំប្រកែងគាត់បាទពេលទៅគាត់ចាប់វាយខ្ញុំមកចាប់វាយយើងមកគាត់តែខ្ញុំមិនដៃអ្នកណាដែលវាយអូនឯងតកែស្អីប៉តកែណែអ៊ំផងអ៊ំផងវាយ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 តែក្លៀងអូឡើងស្នាមដល់ហើមបាទមកសុំនេះបងអូហើយបាទហើយពត់ក្មេងហ៎វាយគ្នាឡើងចាំមកបတ်មុខហើយបាយហើយចាំមកបတ်មុខហើយឡើងមុខមើលវិញបាទបាទនេះគឺជាបូនស្រីបាទដែលត្រូវការរងការវាបហាពីតកែហើយចុះអូនឯងមានគេវាយអត់ទេអត់អត់មានវាយទេឥឡូវគេដឹងចេញគេដឹងចេញទាំងអស់គ្នាក៏ចេញដែរហើយចោលថាគ្នាចោលចោលចោលជ្រែកចោលចោលរហូតទៀតអូដល់យើងចេះហើយស្រីតែចោលចោលទៀតបាទចេះថាចោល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 បាទចុះបងជំរាបសួរបងបងខាងអីគេដែរបងខ្ញុំអត់ខាងនេះបងបងខ្ញុំធ្វើនៅនឹងដែរអូបងធ្វើនៅនឹងដែរអូចាំខ្ញុំខ្ញុំយកកូនតូចមកបាទបងដល់យកកូនតូចមកគេថាយកកូនមកញ៉ៃញ៉ៃមកម៉េះដល់អញ្ចឹងខ្ញុំយកកូនខ្ញុំទៅផ្ទះវិញទៅបាទដល់អញ្ចឹងទុកប្រពន្ធខ្ញុំឲ្យកូនខ្ញុំមួយទៀតប៉ះនេះធ្វើការដែរបាទហើយដល់អញ្ចឹងទៅវាប្រពន្ធខ្ញុំទេថាហ្នឹងអញគេជេរកូនងំណាដល់អញ្ចឹងខ្ញុំនៅឃើញអញដែរហ៊ានជេរកូនអញហ្នឹងអ្នកឯងហ៊ានជេរកូនខ្ញុំងំម៉េះដល់អញ្ចឹងខ្ញុំយកកូនខ្ញុំហ្នឹងទៅវត្តលបងខ្ញុំនៅវត្តទាំងជ័យទៅបាទហើយនាំប្រពន្ធខ្ញុំទៅទៅបាទអូអញ្ចឹងបានថាបងក៏ធ្លាប់មានបទពិសោធន៍នៅកន្លែងនេះដែរនេះរោងចក្រសិប្បកម្មឈ្មោះអីបងខ្ញុំអត់សូវដឹងដែរខ្ញុំទៅមកធ្វើឡាឡាឡាណាឡាយលេងហួរឡាយលេងហួរបងឡាយលេងហួរបាទឡាយលេងហួរឥឡូវបាទឥឡូវអូនឯងមានដាក់កង់ឥឡូវថាឥឡូវយើងអាចដាក់ពីប៉ឹងបាននេះបានដាក់ពីជុំឯងដាក់ទៅខ្ញុំបាទពួកអីនេះគឺជាអនិតិជនបាទអនិតិជនបាទអាយុបាន16ឆ្នាំអ
ឲ្យតែអាយុ16ឆ្នាំហើយយើងមកធ្វើការបាទឥឡូវយើងបាទសូមបាទបងប្អូនប្រិមិត្តអ្នកច្បាប់បាទដែលបានកំពុងតែចូលរួមមកទស្សនាហ្នឹងចង់ដឹងមែនទេតើតើនៅពេលដែលខាងម្ចាស់ទីតាំងបាទម្ចាស់រោងសិប្បកម្មធ្វើនំបខែហ្នឹងពេលដែលគាត់ប្រើអំពើហិង្សាមកលើបុគ្គលិកកម្មករហ្នឹងតើគាត់មានទោសឬក៏អត់បាទដោយសារប្អូនស្រីគាត់ទើបតែមានអាយុ16ឆ្នាំឥឡូវប្រិមិត្តយើងធ្វើផ្ទះឡើងហើមឡើងហ្នឹងបាទឡើងហើមធៀមហីបាទនេះគាត់អានេះតែអាយុ14ឆ្នាំបាទតែអាយុ14ឆ្នាំហើយគេមានវាយយើងហ៎អត់មានវាយទេវាយតែអូនឯងនឹងមួយទេហើយបាទឡើងហើមធៀមណាស់ម្ដងបាទមិនដងខ្ញុំឡើងទៅហាងក្អៅលើបាទទៅហាងក្អៅមួយគាត់ហ្នឹងខ្ញុំលើកកធុនណាកធុនធំនឹងអត់រួចឲ្យគាត់ជួយលើកបាទពេលទៅខ្ញុំហាងក្អៅហើយហាហើយទៅគាត់ថាចាំអាចចោះសក្ខមនឹងនិយាយលេងមួយគាត់សិនណាអត់សោះគាត់ថាណាមួយគាត់ដឹកផ្ទះហោះពេលទៅខ្ញុំនិយាយលេងមួយគាត់មិនស្ទុះបងអូនគាត់ហ្នឹងគាត់ចោះមកក្រុមចោះមកក្រុមពេលទៅខ្ញុំនៅទូទូ3នាក់នៅ3នាក់ពេលទៅគាត់ថាខ្ញុំនឹងនិយាយសារសងគ្នាពេលទៅគាត់ចេញមកគាត់ចាប់ថាគាត់ថារកចាប់ខ្ញុំទាំងពីរអញ្ចឹងចាប់ពូនអត់ចាំមកចាប់ខ្ញុំចាប់ខ្ញុំទៅគាត់និយាយពាក្យអសុរឡើងខ្ញុំថាខ្ញុំនឹងអាសម៉េះនិយាយមួយគេសាសុំមួយគេគេទៅមកតំបន់4ថ្ងៃពេលទៅគាត់បាយខ្ញុំហើយបានធ្វើការនេះបានថ្ងៃហ៎ខ្ញុំធ្វើការនេះបាន2ខែ7 3ខែ7 3ខែគាត់ផ្ទះដែរផ្ទះកំលៀងបើតើបានធ្វើការរយៈពេល2ខែហ្នឹងបានមកប្រាក់ខែទេអឺបើថាខ្ញុំខ្ចីគាត់ចឹងអស់មួយខែដែរខ្ចីមួយខែដែរហើយប្រាក់ខែបានមួយខែប្រហែលដែរខ្ញុំមិនដឹងទេប៉ុន្តែបើថាមកមុនដំបូងគេឲ្យខ្ញុំសួរគេថាមួយខែ100ថ្ងៃ100ចាបាទអញ្ចឹងបានលុយមកអត់ទេប្រហែល2ខែដែលយើងធ្វើការហ្នឹងបានលុយអត់ទេអត់ផងតែបានលុយទេចុះពេលដែលយើងខ្ចីគាត់ទៅបានខ្ចីបានប្រហែលចឹងនិយាយថាពេលខ្ចីគាត់ហ្នឹងខ្ញុំខ្ចីបានប្រហែលជា200,000ហើយ200,000ខ្ញុំចាំទៅផ្ទះហើយអឺទាំងហ្នឹងខ្ញុំខ្ចី200,000ណាមួយខ្ញុំចាំតែ100,000ខ្ញុំទុក100,000ទៀតទិញកាអទិញកាខ្លួនឯងណាតែឥឡូវហ្នឹងមកដល់ឥឡូវហ្នឹងគឺអញ្ចឹងបានថាអត់មានបាន100ពេញទេអញ្ចឹងបានថាបានតែ200,000ហ្នឹងឯងណាហើយរយៈពេល73ខែតែបានតែ200,000ហ្នឹងឯងហើយឥឡូវហ្នឹងរោងការហើយពេលដែលគេបណ្ដឹងខ្លួនឯងហ្នឹងមកប្រហែលថ្ងៃហ្នឹងគាត់អឺប្រហែលម៉ោង8:09ម៉ោង8:09ហ្នឹងពេលដែលមានការខែដំណឹងដល់យើងចេញមកអត់មិនដងគាត់ដេញខ្ញុំគាត់ដាក់ដេញខ្ញុំឲ្យមកដល់2ញ៉ាក់ពេលទៅអពូគាត់ចេញមកទៅគេថារត់ចេញមកគាត់ឲ្យមកតបភ្លឺណាចាំភ្លឺអូចាំភ្លឺហើយពេលចេញមកអីវ៉ាន់ចុកកៅអូនឯងណាគាត់យកទៅអស់កៅនៅខាងក្នុងហ្នឹងចុះឥឡូវយើងអាចយើងយកបានឥឡូវហ្នឹងអូនចូលទៅខាងក្នុងទេចូលយកកៅតាមផ្លូវចូលមានបលិសដែរបាទមានបលិសឥឡូវបាទបងបលិសបាទឥឡូវគឺមានកៅនៅខាងក្នុងហ្នឹងទៀតបងធ្វើមិនទៅបងតើតើអាយគាត់ខ្ញុំគិតថាបងផ្លូវជួយតែខ្ញុំមកជួយខ្ញុំបើនេះគេមកដល់ខ្ញុំបាំងមកបាំងមករៃមកគេជួយបាំងមកទៀតទៀតតាមមកជួយចូលតាមផ្លូវទៅស្នាក់ទីខ្ញុំខ្មាស់ចៀនទៀនទៅខ្ញុំបិណ្ឌមកឲ្យថតបាទអាយដាំណាអូបាទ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 ចាំបាទប្រិមត្តជាស្មិទ្ធិនៅតាមទីក្រុងនៃទីត្រៃវិទ្យាព័ន្ធនឹងត្រូវកែចិនមកប្រើប្រាស់អំពើសាសបាទគណៈណាមកជួយ12នាក់ចេញចាំខ្ញុំយកនេះផងដែរឥឡូវត្រូវបានសមាជិកលោកមកដល់ចូលអឺជាមួយចិនហើយយកកម្មកោនេះចេញនៅក្រៅប៉វិញបាទឥឡូវបងអញប៉ោះបងអញប៉ោះអញអីប្រាក់ចេញថ្លៃថតកាមេរ៉ាចិត្តបាត់ហើយឥឡូវយើងយកទៅទៅយកទៅកម្មវិធីណាយកតែមក
្រមនឹងស្ដាប់ការងារបានកំណត់បាទទីចាំងនេះយល់គឺប្រាបាទឥឡូវមានកូនស្រីមិញចំ16ឆ្នាំឥឡូវចេះឥឡូវបងបងសមត្ថកិច្ចបាទសុំបងសមត្ថកិច្ចចេះឥឡូវយើងចង់សួរបងសមត្ថកិច្ចបងបើសិនជានៅមានប្រវិចកៅបាទបងប្អូនស្រីនៅខាងក្នុងនោះដែរធ្វើមិនដែរបងធ្វើមិនបងឥឡូវយើងអាចស្នើសុំគេខាងក្នុងនោះបានទេបងក្នុងនោះបងជាសមត្ថកិច្ចគាត់ជាបាទបងអនុប្រធានភូមិបាទចេះខ្ញុំសួរដំបងគាត់ថាយកអស់ហើយយកអស់ឥឡូវអត់មានប្អូននេះប្អូនដែររងគ្រោះម្នាក់នេះដែរគេបដិញ្ញចេញដំបងដែរដេញវាយវាយវាជាចៅតុងតុងមកគេបាត់ធ្លាដល់បាទឥឡូវបងអាជ្ញាធរបាទឥឡូវគាត់ជួយសម្រួលហើយប៉ុន្តែយើងអត់ដឹងថាយ៉ាងម៉េចទេដោយសារវេលាស្មាននេះគឺយប់បាទសម្បីតែសមត្ថកិច្ចក៏មិនមានសិទ្ធិបាទចូលទៅខាងក្នុងនឹងដែរបាទអញ្ចឹងមានតែយើងធ្វើការបាទឥឡូវបាទឥឡូវប្រិមិត្តបាទបន្ទាប់ពីឃើញនៃការផ្សព្វផ្សាយបាទរបស់ក្រុមអ្នកសារព័ត៌មានកោះសន្តិភាពរបស់យើងបាទឥឡូវនេះយើងឃើញថាបាទបងស្រីបាទហ៊ុនចន្ទថុលបាទបងស្រីហ៊ុនចន្ទថុលដែលជាបាទកូនស្រីបង្កើតរបស់អាចារ្យហ៊ុនសានបាទដែលត្រូវជាបងប្រុសបង្កើតរបស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនឥឡូវនេះគឺបងស្រីបាទគាត់មានទឹកចិត្តអាណិតអាសូរបាទគាត់ជួយឧបត្ថម្ភនៅអធវិការបាទទៅដល់បងប្អូនបាទបងប្អូនទាំង14នាក់ដែលកំពុងតែរងគ្រោះនេះផ្ទាល់តែម្ដងហើយឥឡូវថាវិការយើងអត់ដឹងថាគាត់ឲ្យជូនប្រមាណនោះទេបាទមិញគាត់តាក់ទងមកក្រុមការងាររបស់យើងគឺបងស្រីហ៊ុនចន្ទថុលបាទដែលត្រូវជាកូនស្រីបង្កើតរបស់អាយដាមហ៊ុនសានហើយក៏ត្រូវជាបងប្រុសបង្កើតរបស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសានយើងផ្ទាល់តែម្ដងឥឡូវនេះគាត់នឹងជួយបាទបាទអរគុណមែនទែនបាទសូមថ្លែងអំណរគុណមែនទែនបាទបាទឥឡូវនេះគឺបងប្អូនប្រជាពលរដ្ឋដែលនៅម្ដុំនេះក៏ដូចជាបាទបងប្អូនទាំង14នាក់ដែលកំពុងតែរងគ្រោះហ្នឹងគឺគាត់មានការអាសាតមែនទែននៅពេលដែលមានលឺដំណឹងបាទរបស់បងស្រីបាទវត្តមានរបស់បងស្រីហ៊ុនចន្ទថុលដែលជាកូនស្រីបង្កើតរបស់អាយដាមហ៊ុនសានហ្នឹងគឺគាត់នឹងជួយឧបត្ថម្ភបាទទៅដល់បងទាំង14នាក់ដែលកំពុងតែរងការខ្វះខាតតែម្ដងហើយនៅដៃខ្ញុំបាទនេះផ្ទាល់តែម្ដងក៏មានថវិកាមួយចំនួនធំផងដែរបាទរបស់អសប្បុរសជនរបស់យើងដែលបានជួយជាថវិកាបាទដើម្បីធ្វើការជួយដល់បងប្អូនទាំង14នាក់ហ្នឹងដើម្បីនាំគាត់ទៅកាន់ស្រុកកំណើតវិញបាទឥឡូវហ្នឹងបន្តិចទៀតនេះគឺបាទបងស្រីហ៊ុនចន្ទថុលបាទប្រហែលជាគាត់នឹងជើញមកដល់ទីនេះឬក៏មិនដឹងឬក៏គាត់ឲ្យក្រុមការងាររបស់យើងទៅយកផ្ទាល់ថវិកាផ្ទាល់ឬក៏យ៉ាងណាបាទបាទឥឡូវយើងកំពុងតែតាក់ទងទៅដល់បងស្រីហ៊ុនចន្ទថុលបាទដែលជាកូនស្រីបង្កើតរបស់អាចារ្យដំហ៊ុនសានបាទត្រូវជាបងប្រុសបង្កើតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបាទឥឡូវដល់ឥឡូវនៅទាំងអស់គ្នាទាំងអស់អូនអូនម្នាក់អូនណែឥឡូវបងសួរអូនឯងបន្តទៀតណាមិនតិចទៀតទេតម្រាំតែឥឡូវនេះមានសពរជនហើយណាគាត់មកហើយណានិយាយពីដែលពេលដែលតកាគាត់បណ្ដិញអូនឯងចេញដំបងឡាយណាល្ងាចមិញមកប្រហែល7 8ហ៎
ម៉ោង9ណា8 9ណាអាពេលដែលយើងចាញ់ហើយយើងទៅនៅណាមិញដល់មុនដែរនៅវត្តវត្តណាវត្តស្ទឹងជ័យទៅវត្តស្ទឹងជ័យតែ2អ្នកនឹងតែម្ដងដើរទៅហ៎តោបានម៉ូតូអាពេលដែលយើងទៅនោះគេស្អីតែ